ព្រះតនកកំពុងរះអើតប្រອບនឹងចុងឫស្សីដ៏ក្រាស់ខ្មឹកដែលជារបងការពាររាជធានីលង្វែកដ៏រឹងមាំចាំងជះរស្មីពណ៌មាសក្រាលគ្របលើផ្ទៃទឹកទន្លេដ៏ធំល្វឹងល្វើយព្រឹកប្រហៀមនារាជធានីដ៏រុងរឿងនេះពិតមិនដែលស្ងប់ស្ងាត់សោះឡើយសូរសំឡេងមនុស្សម្នាចែវទូកទៅមកបោកផ្ទប់នឹងរលកទឹកទន្លេបន្លឺឡើងព្រមគ្នានឹងសំឡេងស្រែកហៅមនុស្សឲ្យចូលទិញទំនិញរបស់ខ្លួននៅតាមទីប្រជុំជននិងមាត់កំពង់ផែសំពើឈ្មួញបរទេសធំធំនិងទូកក្តោងរបស់អ្នកស្រុកចូលចតត្រៀបត្រាបង្កើតបានជាទិដ្ឋភាពនៃការដោះដូរទំនិញយ៉ាងមមាញឹកនិងរស់រវើកបំផុតអ្នកនេសាទទូលរែកត្រីស្រស់ដែលទើបតែនេសាទបានពីទន្លេតាំងពីព្រឹកយកមកដោះដូរជាមួយអង្ករអំបិលឬរបស់របរប្រើប្រាស់ផ្សេងពីឈ្មួញកណ្ដាលខណៈនារីវិញនាំយកបន្លែបង្ការផ្លែឈើនិងសម្ពុតហូលផាមួងដែលខំត្បាញដោយផ្ទាល់ដៃមកតម្រៀបលក់យ៉ាងរៀបរយនៅជ្រុងម្ខាងទៀតក្រុមជាងស្មូនកំពុងរៀបចំក្អមឆ្នាំងដីដុតថ្មីរលោងស្រិលដើម្បីរង់ចាំបដូរយកសូត្រឬជាស្ករការទិញលក់ខ្លះប្រើប្រាស់ប្រាក់កាសទៅវិញទៅមកខណៈភាគច្រើននៅតែពេញនិយមយកទំនិញដោះដូរនឹងទំនិញស្ថិតនៅមិនឆ្ងាយពីផែសំពៅប៉ុន្មានភូមិគ្រឹះសូត្រដ៏ធំស្កឹមស្កៃមួយដែលសាងសង់ពីឈើប្រណិតនិងប្រក់ក្បឿងស្រកានាគលេចរូបរាងគួរឲ្យទាក់ទាញនោះគឺជាភូមិគ្រឹះរបស់សេដ្ឋីសូត្រដ៏ល្បីល្បាញម្នាក់ឈ្មោះថាសេដ្ឋីខាន់ដែលអ្នកស្រុកតែងតែគោរពកោតខ្លាចមិនត្រឹមតែដោយសារគំនរទ្រព្យសម្បត្តិប៉ុណ្ណោះទេតែដោយសារទឹកចិត្តសប្បុរសធម៌របស់លោកផងដែរផ្នែកខាងក្រោយនៃភូមិគ្រឹះគឺជារោងសិប្បកម្មត្បាញសូត្រដ៏ធំដែលមានកៃដំបាញរាប់សិបនិងផើងសមាជសម្រាប់លាយពណ៌ជាច្រើនរៀបចំយ៉ាងមានសណ្ដាប់ធ្នាប់នៅជ្រុងម្ខាងនៃរោងជ្រលក់ពណ៌កំឡោះម្នាក់ដែលមានសាច់មាំមួនសម្បុរស្រអែមកំពុងឈរទាំងញើសហូរស្រោចពេញផែនខ្នងនោះគឺជានាយជ័យជាក្មេងកំព្រាម្នាក់ដែលសេដ្ឋីខាន់បានរើសយកមកចិញ្ចឹមតាំងពីនៅតូចនាយជ័យមិនត្រឹមតែជាអ្នកបម្រើដ៏ស្មោះត្រង់ម្នាក់ប៉ុណ្ណោះទេប៉ុន្តែគេពិតមានភាពប៉ិនប្រសប់ក្នុងការលាយរុក្ខជាតិកំទេចឈើសម្បកឈើនិងល័ខដើម្បីចម្រាញ់ចេញជាពណ៌រស់រវើកដែលការនេះធ្វើឲ្យគេក្លាយជាមេការផ្នែកលាយពណ៌ដ៏ចំណានម្នាក់ប្រចាំភូមិគ្រឹះផ្ទាំងសូត្រដែលចេញពីដៃនាយជ័យតែងតែមានពណ៌ស្រស់ស្អាតមិនងាយហើរពណ៌និងពិតទន់ល្មើយខណៈដែលនាយជ័យកំពុងផ្ចំអារម្មណ៍គោផើងលាក់ពណ៌ក្រហមទុំដោយយកចិត្តទុកដាក់ក្លិនក្រអូបប្រហើរនៃផ្កាម្លិះនិងផ្កាចម្ប៉ាក៏បានរសាត់មកប៉ះចុងច្រមុះរបស់គេក្លិននេះគេចាំច្បាស់ជាងក្លិនពណ៌សូត្រទៅទៀតវាមិនមែនជាក្លិនផ្កាធម្មតាឡើយតែជាក្លិនប្រចាំខ្លួនរបស់ម្ចាស់បេះដូងដែលគេតែងតែលាក់ទុកក្នុងចិត្តនាយជ័យប្រញាប់ទម្លាក់ឈើដែលកំពុងកោចុះរួចប្រញាប់ប្រញាល់យកក្រណាត់មកជូតដៃដែលប្រឡាក់ពណ៌និងបានងាកក្រោយដោយអាកប្បកិរិយាអោនលំទោននៅចំពោះមុខគេគឺជានារីរាងតូចច្រឡឹងស្លៀកសំពត់ចបាប់ពាក់អាវបំពង់កវែងពណ៌សឈរញញឹមយ៉ាងស្រស់សោភានាងគឺជាសូរិយាកូនស្រីតែម្នាក់គត់របស់លោកសេដ្ឋីខាន់ទោះបីជាមានឋានៈជាអ្នកនាងម្ចាស់ក៏សូរិយាមិនដែលប្រកាន់រឹកពីឆ្មើងឆ្មៃឡើយផ្ទុយទៅវិញនាងតែងតែមានចិត្តមេត្តានិងតែងតែលួចមកសួរសុខទុក្ខនាយជ័យជានិច្ច
ព្រឹកមួយសូរិយាបានជួបនាយជ័យព្រមទាំងបាននិយាយទៅកាន់គេថាបងជ័យប្រឹងប្រែងម្លេះព្រឹកនេះខ្ញុំឃើញបងនៅឈរកន្លែងនេះតាំងពីមេឃមិនទាន់ភ្លឺមកម្លេះជ័យក៏បានតបទៅនាងវិញថាបាទអ្នកនាងខ្ញុំកំពុងសាកល្បងលាយពណ៌ថ្មីពណ៌ក្រហមហង្សបាតនេះទាមទារការយកចិត្តទុកដាក់ខ្ពស់ទើបវាអាចជ្រាបចូលសរសៃសូត្របានល្អនិងមានពន្លឺចែងចាំងពេលប៉ះនឹងពន្លឺថ្ងៃសូរិយាឈានជើងចូលមកក្បែរផើងអោនមើលលាក់លីពណ៌ដែលកំពុងមានពពុះតិចតិចនាងងាកមកសម្លឹងមុខនាយជ័យដោយកែវភ្នែកបង្កប់នៅសេចក្តីអាណិតនិងក្តីស្រឡាញ់ដែលមិនហ៊ានបញ្ចេញឲ្យអ្នកក្រៅដឹងនាងក៏ចាប់និយាយថាបងជ័យឈប់ហៅអូនថាអ្នកនាងទៅពេលគ្មានអ្នកដទៃនៅក្បែរអូនគ្រាន់តែជាសូរិយារបស់បងប៉ុណ្ណោះបងកុំធ្វើការហួសកម្លាំងពេកអូនបានលួចយកនំគមនិងទឹកតែក្តៅក្តៅមកឲ្យបងសម្រាប់បន្តិចសិនទៅណានាងហុចថាសតូចមួយដែលមាននំនិងពែងទឹកតែទៅឲ្យគេនាយជ័យទទួលយកថាសនោះដោយដៃញ័រចំប្រប់ទោះបីជាដឹងច្បាស់ថាគម្លាតរវាងកូនឈ្នួលនិងកូនថៅកែគឺដូចមេឃនឹងដីប៉ុន្តែភាពកក់ក្ដៅនិងទំហំទឹកចិត្តដែលសូរិយាផ្ដល់ឲ្យបានធ្វើឲ្យបេះដូងដ៏ឯកោរបស់គេរលាយអស់គ្មានសល់នាយជ័យក៏បាននិយាយទៅកាន់នាងថាអរគុណណាស់អូនសូរិយាតែបើលោកសេដ្ឋីឬអ្នកបម្រើដទៃបានឃើញពួកគេច្បាស់ជាយកពាក្យទៅនិន្ទាធ្វើឲ្យខូចកិត្តិយសរបស់អូនមិនខានបងត្រឹមតែជាក្មេងកំព្រាជាឈ្នួលដាច់ថ្លៃគ្រាន់តែអូនមានចិត្តអាណិតបងប៉ុណ្ណេះវាស្មើនឹងទានដ៏ធំធេងដែលបងសងមួយជីវិតក៏ពិតមិនអស់ឡើយឮពាក្យប្រៀបធៀបខ្លួនឯងទៀបថោកបែបនេះសូរិយាស្រាប់តែប្រែទឹកមុខពីញញឹមទៅជាក្រៀមក្រំមួយរំពេចនាងឈានជើងថយក្រោយបន្តិចមុននឹងពោលតបទៅវិញថាបងជ័យមនុស្សប្រុសដែលអូនស្គាល់គឺជានាយជ័យដែលមានស្មារតីមុតមមមានចិត្តទូលាយនិងជាអ្នកដែលធ្វើឲ្យសិប្បកម្មគ្រួសារអូនមានឈ្មោះល្បីល្បាញពេញក្រុងលង្វែកកិត្តិយសរបស់មនុស្សមិនមែនស្ថិតនៅលើកំណើតនោះទេតែស្ថិតនៅលើទង្វើអូនប្រគល់បេះដូងឲ្យបងមិនមែនដើម្បីស្ដាប់ពាក្យបញ្ចើចបន្ទាបខ្លួនឯងបែបនេះឡើយនាយជ័យចាប់ស្ងៀមស្ងាត់គេយល់ពីទំហំទឹកចិត្តរបស់នាងតែការពិតនៃសង្គមរើសអើងវណ្ណៈគឺជាជញ្ជាំងដ៏ក្រាស់មួយដែលទាមទារការតស៊ូខ្លាំងក្លាដើម្បីវាយទម្លុះវាបានគេដាក់ថាសនំចុះរួចងាកទៅទាញផ្ទាំងក្រណាត់សូត្រពណ៌សស្អាតមួយផ្ទាំងដែលទើបនឹងត្បាញរួចមកបត់យ៉ាងមានរបៀបខណៈនោះគេក៏បាននិយាយថាបងសំទោសសូរិយាបងសន្យាថាថ្ងៃណាមួយបងនឹងប្រើប្រាស់ចំណេះជំនាញនិងកម្លាំងញើសឈាមដែលបងមាននេះដើម្បីត្បាញសំពត់សូត្រដ៏ល្អឯកមួយផ្ទាំងជាសំពត់សូត្រដែលសូម្បីតែព្រះរាជាក៏ទ្រង់ពិតនឹងសរសើរដែរនៅពេលនោះបងនឹងយកវាទៅក្រាបបង្គំសុំទោសនិងសុំការអនុញ្ញាតពីលោកឪពុករបស់អូនដោយបើកចំហដើម្បីឲ្យបងស័ក្តិសមនឹងឈរក្បែរអូនក្នុងនាមជាមនុស្សប្រុសម្នាក់ដែលការពារអូនបានពេញមួយជីវិតសូរិយាញញឹមទាំងទឹកភ្នែករលីងរលោងនាងងក់ក្បាលយឺតទទួលយកពាក្យសន្យាដ៏មុតមាំមួយនេះអ្នកទាំងពីរឈរសម្លឹងមើលមុខគ្នាដោយគ្មានពាក្យសម្ដីអ្វីបន្ថែមទៀតក្រៅពីការស្បត់ស្បែកក្នុងចិត្តរៀងខ្លួនឡើយព្រឹកព្រលឹមស្រាងសំឡេងសត្វរាត្រីចរទ្រហឹងពីយប់ត្រូវបានជំនួសដោយសំឡេងកងឃ្មោះបន្លឺឡើងកងរំពងពេញដងផ្លូវកណ្ដាលក្រុងលង្វែកសំឡេងត្រដោកនិងសំឡេងស្រែកប្រកាសរបស់អ្នកនាំសារពីព្រះរាជវាំងដែលជិះសេះយឺតកាត់ហ្វូមមនុស្សបានធ្វើឲ្យប្រជានុរាស្ត្រនិងឈ្មួញទាំងឡាយផ្អាកការងាររបស់ខ្លួនរួចនាំគ្នាងាកមកគោរពស្ដាប់ដោយក្តីចាប់អារម្មណ៍អ្នកនាំសារបានប្រកាសយ៉ាងឱឡារិកថា
ព្រះករុណាជាអង្គម្ចាស់ជីវិតតម្កល់លើត្បូងទ្រង់មានព្រះរាជបំណងស្វែងរកសម្ពុទ្ធសូត្រដែលល្អឯកបំផុតប្រចាំនគរដើម្បីរៀបចំជាព្រះរាជអំណោយដ៏ខ្ពង់ខ្ពស់ជូនដល់រាជទូតនគរឆ្ងាយសិប្បកម្មឬភូមិគ្រឹះណាដែលត្បាញបានសម្ពុទ្ធសូត្រមានសាច់ទន់ល្មើយពណ៌ស្រស់ឆ្អិនឆ្អៅនិងមានក្បាច់រចនាប្រណិតជាងគេនឹងទទួលបានរង្វាន់ជាមាសប្រាក់រួមទាំងតំណែងជាអ្នកផ្គត់ផ្គង់សូត្រផ្ដាច់មុខប្រចាំព្រះបរមរាជវាំងផងដែរដំណឹងនេះបានលេចលឺជ្រួតជ្រាបយ៉ាងរហ័សទៅដល់គ្រប់ច្រកល្ហកនៃរាជធានីជាពិសេសក្នុងចង្កោមអ្នករកស៊ីចំនួនក្រណាត់សូត្រនេះសម្រាប់ភូមិគ្រឹះសូត្ររបស់លោកសេដ្ឋីដែលជាឪពុករបស់សូរិយានេះមិនមែនត្រឹមតែជារឿងលាភសក្ការៈនោះទេតែវាគឺជាកិត្តិយសដ៏ធំធេងសម្រាប់ត្រកូលរបស់ខ្លួនផងដែរនៅឯរោងសិប្បកម្មធំខាងក្រោយភូមិគ្រឹះលោកសេដ្ឋីបានកោះហៅមេជាងនិងកម្មករទាំងអស់មកជុំគ្នាសេដ្ឋីខណ្ឌឈរអមដោយកូនស្រីសូរិយាដែលគ្រងដោយសម្ពុតហូលពណ៌ស៊ីជម្ពូយ៉ាងស្រស់បំព្រងចាប់មានទឹកមុខមើងម៉ាត់តែបង្កប់ដោយក្តីសង្ឃឹមលោកសេដ្ឋីបានងាកមកកាន់នាយជ័យរួចបញ្ជាក់ដោយទឹកមុខជឿជាក់ថាជ័យឯងជាមេជាងលីពណ៌ដ៏ចំណានបំផុតក្នុងភូមិគ្រឹះយើងការប្រកួតប្រជែងលើកនេះមិនមែនជារឿងលេងសើចឡើយនគរយើងសម្បូរដោយអ្នកពូកែតែយើងជឿជាក់លើថ្វីដៃរបស់ឯងនិងក្រុមជាងត្បាញយើងទាំងអស់គ្នាតើឯងយល់យ៉ាងណាដែរនាយជ័យបានឱនក្បាលគោរពលោកសេដ្ឋីរួចតបទៅវិញយ៉ាងម៉ឺងម៉ាត់ថាសូមលោកម្ចាស់ទុកចិត្តចុះទោះបីជាត្រូវហូរញើសនិងចំណាយពេលប៉ុន្មានយប់ទៀតក៏ដោយខ្ញុំបាទនឹងខិតខំស្វែងរកក្បួនលីពណ៌ថ្មីមួយដែលមានពន្លឺទាក់ទាញបំផុតពេលត្រូវពន្លឺថ្ងៃនិងត្រជាក់ភ្នែកពេលត្រូវពន្លឺច័ន្ទខ្ញុំបាទនឹងយកជីវិតទៅបដូរដើម្បីត្បាញផ្ទាំងសូត្រដ៏ប្រណិតមួយនេះជូនលោកប្រុសនិងភូមិគ្រឹះយើងឲ្យទាល់តែបានសូរិយាបានលួចសម្លឹងមើលកែវភ្នែកដ៏មុតស្រួចរបស់នាយជ័យដោយស្នាមញញឹមលាក់បាំងនាងដឹងច្បាស់ថាពាក្យសន្យារបស់នាយជ័យនៅពេលនេះមិនមែនធ្វើឡើងត្រឹមតែដើម្បីកិត្តិយសភូមិគ្រឹះប៉ុណ្ណោះទេតែដើម្បីគោលដៅធំមួយទៀតគឺកសាងស្នាដៃដើម្បីសុំនាងរៀបការដោយដែលគេបានសន្យាកាលពីថ្ងៃម្សិលមិញប៉ុន្តែភាពអ៊ូអរនិងក្តីសង្ឃឹមនេះមិនមែនកើតឡើងតែនៅក្នុងភូមិគ្រឹះរបស់សូរិយាឡើយងាកទៅមើលភូមិគ្រឹះដ៏ធំស្កឹមស្កៃមួយទៀតដែលស្ថិតនៅភាគម្ខាងនៃក្រុងឯណោះវិញគឺជាទីតាំងសិប្បកម្មរបស់ថៅកែសេងថៅកែសេងជាសត្រូវជំនួញដ៏ធំបំផុតរបស់ឪពុកសូរិយាសេដ្ឋីចំណាស់រូបនេះមានរូបរាងធាន់ក្រអាញតែងតែស្លៀកពាក់ហ៊ឺហានិងមានចិត្តលោភលន់រកស៊ីដោយកេងប្រវ័ញ្ចនិងប្រើល្បិចកលរាប់មិនអស់ដើម្បីក្តោបក្តាប់ទីផ្សារនៅក្នុងបន្ទប់ទទួលភ្ញៀវដែលមានសភាពងងឹតព្រាលមានតែពន្លឺចង្កៀងឆេះព្រិចថៅកែសេងកំពុងអង្គុយជក់ខ្សៀនៅលើកៅអីឈើយ៉ាងរំភើយនៅចំពោះមុខគាត់គឺជាអាចោតដែលជាកូនចៅចំណិតនិងជាមនុស្សចិត្តឆៅប្រចាំភូមិគ្រឹះថៅកែសេងបានទះតុកផាំងរួចស្រែកគំហកទៅកាន់កូនចៅចំណិតរបស់ខ្លួនថាឯងឮការប្រកាសរបស់រាជវាំងព្រឹកមិញទេអាចោតនេះគឺជាឱកាសមាសដែលមេឃប្រទានឲ្យយើងបើយើងក្តោបក្តាប់តំណែងជាអ្នកផ្គត់ផ្គង់រាជវាំងបាននោះទីផ្សារសូត្រក្នុងក្រុងលង្វែកទាំងមូលនឹងធ្លាក់ក្នុងកណ្ដាប់ដៃយើងតែម្នាក់ឯងអាសេដ្ឋីមុខសដែលតែងតែតាំងខ្លួនជាអ្នកមានបុណ្យនោះវានឹងលែងមានផ្លូវដើរទៀតហើយអាចោតបានឱនក្បាលរួចញញឹមយ៉ាងពឹសពុលតបទៅវិញថាទៀនប្រោសលោកថៅកែប៉ុន្តែខ្ញុំបាទលួចដឹងការមកថាខាងភូមិគ្រឹះអាសេដ្ឋីនោះ
វាមានអាជ័យជាកូនឈ្នួលម្នាក់ដែលពូកែខាងលីពណ៌សូត្រណាស់សូត្ររបស់វារកអ្នកណាផ្ទឹមពុំបានឡើយបើយើងប្រកួតតែលើថ្វីដៃសុតសាទយើងប្រហែលជាពិបាកស៊ីដាច់វាហើយទៀនឮត្រង់នេះថាកែសេងងើបឈរយឺតដើរទៅមាត់បង្អួចសម្លឹងមើលទៅទិសភូមិគ្រឹះរបស់ឪពុកសូរិយាដោយកែវភ្នែកពោពេញដោយកំហឹងគាត់បង្ហុយផ្សែងខ្សៀចេញតាមមាត់រួចសើចយ៉ាងពឹសពុលបំផុតថាកែសេងបាននិយាយដោយសំឡេងក្រឡបង្កប់នៅចេតនាមិនល្អថាបើថ្វីដៃយើងមិនអាចយកឈ្នះវាបានយើងក៏មិនចាំបាច់ប្រកួតដោយយុត្តិធម៌ដែរឯងត្រូវចាំថាក្នុងរឿងជំនួញអ្នកឈ្នះទើបជាអ្នកដែលមានទឹកមាត់ប្រៃនិយាយអ្វីក៏គេជឿដែរឯងចាត់មនុស្សឲ្យទៅតាមដានសកម្មភាពក្នុងភូមិគ្រឹះឲ្យជាប់ជាពិសេសអាមេកាលីពណ៌ឈ្មោះជ័យនោះឯងរកមើលចំណុចខ្សោយរបស់វាហើយត្រៀមរៀបចំផែនការទៅលើកនេះអញមិនត្រឹមតែចង់ឈ្នះការប្រកួតទេតែអញចង់ដកឫសគល់គ្រួសារវាឲ្យចេញឆ្ងាយពីក្រុងលង្វែកនេះតែម្ដងនៅឯរោងសិប្បកម្មត្បាញសូត្រខាងក្រោយភូមិគ្រឹះពន្លឺចង្គៀងមួយនៅតែបន្តឆេះព្រិចបំភ្លឺរាងកាយបរោះកំលោះម្នាក់ដែលកំពុងអង្គុយផ្ចង់ស្មារតីនៅមុខកៃដំបាននាយជ័យមិនទាន់បិទភ្នែកសម្រាកនៅឡើយទេទោះបីជាកម្មករដទៃទៀតបានលងលក់ក្នុងដំណេកអស់ទៅហើយក្តីគេកំពុងតែយកចិត្តទុកដាក់សាកល្បងត្រង់ទឹកលក្ខណ៍ដែលផ្សំចេញពីរុក្ខជាតិកម្ររាប់សិបមុខដើម្បីទាញយកពណ៌មាសរលោងសម្រាប់យកមកជ្រលក់សរសៃសូត្រញើសប៉ុនគ្រាប់ពោតហូរស្រក់កាត់ថ្ងាសរបស់គេរហូតដល់ចង្ការតែនិជ័យពុំមានអារម្មណ៍ថានឿយហត់សោះឡើយព្រោះក្នុងបេះដូងរបស់គេពេលនេះមានតែក្តីសង្ឃឹមនិងរូបរាងរបស់នារីម្នាក់ជាកម្លាំងចិត្តដ៏ធំបំផុតខណៈដែលសំឡេងកៃដំបានកំពុងបន្លឺឡើងតឹកតាក់ជាចង្វាក់ស្រមោលតូចច្រឡឹងមួយបានបោះជំហានថ្នមចូលមកក្នុងរោងក្លិនក្រអូបប្រហើរនៃផ្កាម្លិះបានរសាត់មកប៉ះចុងច្រមុះនាយជ័យមុនសំឡេងសម្រាប់ជើងទៅទៀតសូរិយាបាននិយាយមកកាន់នាយជ័យដោយសំឡេងស្រទន់ថាបងជ័យយប់ជ្រៅណាស់ទៅហើយហេតុអ្វីបងនៅមិនទាន់សម្រាកទៀតក្រែងបងធ្វើការហត់តាំងពីព្រឹកព្រលឹមមកម្លេះនាយជ័យបានដាក់វត្ថុក្នុងដៃចុះរួចងាកមកញញឹមតបទៅកាន់នាងថាបងមិនទាន់ងងុយទេសូរិយាម្យ៉ាងទៀតការលីពណ៌សូត្រសម្រាប់ប្រកួតនេះទាមទារឲ្យបងសង្កេតមើលពណ៌របស់វានៅក្រោមពន្លឺច័ន្ទទើបអាចដឹងថាវាបញ្ចេញពន្លឺបានល្អកម្រិតណាបើចង់ឲ្យសម្ពុតសូត្រនេះក្លាយជាអំណោយរាជទូតដ៏ល្អឯកវាត្រូវតែមានភាពរស់រវើកទាំងយប់ទាំងថ្ងៃសូរិយាបានបោះជំហានទៅជិតរោងកៃដំបាននៅក្នុងដៃរបស់នាងមានកាន់កន្ត្រកផ្ដៅតូចមួយដែលមានផ្ទុកនំចំណីនិងទឹកតែដូចសពមួយដងនាងបានរៀបចំរបស់ទាំងនោះដាក់នៅលើតុឈើក្បែរនោះយ៉ាងមានរបៀបនាងសម្លឹងមើលបាតដៃរបស់នាយជ័យដែលពោពេញទៅដោយស្លាកស្នាមរលាកដោយសារទឹកក្តៅនិងស្នាមប្រឡាក់ពណ៌លក្ខដែលលាងមិនងាយជ្រះក្តីអាណិតអាសូរបានហូរជន់ឡើងក្នុងកែវភ្នែករបស់នាងសូរិយាបាននិយាយទាំងក្តីបារម្ភថាអូនដឹងថាបងចង់ជួយលោកពុកនិងចង់ឲ្យភូមិគ្រឹះយើងទទួលបានកិត្តិយសប៉ុន្តែអូនមិនចង់ឃើញបងយកសុខភាពនិងកម្លាំងកាយមកបដូររហូតដល់ភ្លេចបាយភ្លេចទឹកបែបនេះឡើយចំពោះអូនការប្រកួតនេះឈ្នះឬចាញ់វាមិនសំខាន់ស្មើនឹងសុខភាពរបស់បងនោះទេ
នាយជ័យបានក្រោកឈរយឺតដើរទៅជិតបង្អួចដែលបើកចំហរួចសម្លឹងមើលទៅដួងច័ន្ទដែលកំពុងបញ្ចេញពន្លឺភ្លឺថ្លាគេដកដង្ហើមធំរួចងាកមកសម្លឹងមើលមុខនារីជាទីស្នេហាវិញដោយខ្សែភ្នែកដ៏មុតស្រួចនិងពោពេញដោយអត្ថន័យនាយជ័យបាននិយាយបញ្ជាក់យ៉ាងច្បាស់ទៅកាន់នាងថាសូរិយាអូនត្រូវដឹងថាការប្រកួតលើកនេះវាមានអត្ថន័យធំធេងសម្រាប់បងជាងការជួយភូមិគ្រឹះទៅទៀតបងជាក្មេងកំព្រាជាមនុស្សដែលគ្មានឋានៈកេរ្តិ៍ឈ្មោះឬទ្រព្យសម្បត្តិអ្វីទាំងអស់បងមានតែបាតដៃទទេនិងក្តីស្រឡាញ់ដ៏ស្មោះត្រង់ចំពោះអូនបងមិនចង់ឲ្យអ្នកណានិន្ទាថាអូនកូនសេដ្ឋីបែរជាមកលួចតាក់ទងជាមួយកូនឈ្នួលនោះទេសម្ពុតសោតមួយផ្ទាំងនេះគឺជាអនាគតរបស់យើងបើបងអាចយកឈ្នះការប្រកួតបងនឹងមានកេរ្តិ៍ឈ្មោះល្បីល្បាញហើយលោកសេដ្ឋីច្បាស់ជាពេញចិត្តមិនខានបរិយាកាសប្រែជាស្ងាត់ស្ងៀមមួយរំពេចខ្យល់រាត្រីត្រជាក់បក់មកម្ដងទៀតធ្វើឲ្យសរសៃសក់រលាស់ចុះឡើងរបស់សូរិយាធ្លាក់មកបាំងផែនថ្ពាល់ដ៏ទន់ល្មើយរបស់នាងយល់ពីទំហំចិត្តនិងការលះបង់របស់បុរសដែលឈរនៅចំពោះមុខនាងក្តីស្រឡាញ់របស់គេមិនមែនត្រឹមតែជាពាក្យសម្ដីតែវាជាការបដូរផ្ដាច់ដោយញើសឈាមពិតសូរិយាបានបោះជំហានទៅមុខបន្តិចរួចពោលយ៉ាងរំជួលចិត្តថាបងជ័យមិនថាបងមានឋានៈអ្វីមិនថាបងមានមាសប្រាក់ឬមានតែបាតដៃទទេអូននៅតែរក្សាចិត្តស្មោះចំពោះបងជានិច្ចប៉ុន្តែបើនេះជាផ្លូវដែលបងគិតថាអាចយកឈ្នះចិត្តលោកពុកបានអូននឹងគាំទ្របងអស់ពីបេះដូងអូនជឿជាក់លើថ្វីដៃរបស់បងនាយជ័យបានញញឹមទាំងក្តីរំភើបគេបានលើកដៃស្ដាំឡើងចង្អុលទៅកាន់ដួងព្រះច័ន្ទដែលកំពុងភ្លឺចិញ្ចែងចិញ្ចាចនៅលើឯដរវេហានាយជ័យបានពោលសច្ចាប្រណិធានថាក្រោមពន្លឺព្រះច័ន្ទនៃរាត្រីនេះបងសូមស្បត់ថាបងនឹងត្បាញផ្ទាំងសូត្រដ៏ល្អឯកនេះឲ្យទាល់តែរួចរាល់នៅពេលដែលសម្ពុតសូត្រនេះត្រូវបានទទួលស្គាល់ដោយព្រះបរមរាជវាំងបងនឹងយកវាធ្វើជាបណ្ណាការក្រាបបង្គំសុំទោសលោកសេដ្ឋីហើយសូមអូនរៀបការឲ្យបានពេញមុខពេញមាត់ទោះមានឧបសគ្គធំប៉ុណ្ណាក៏ដោយបងមិនចោះចាញ់ឡើយតើអូនព្រមរងចាំថ្ងៃនោះទេសូរិយាបានងក់ក្បាលយឺតទឹកភ្នែកនៃក្តីរំភើបស្រក់ចុះមកប៉ះផែនថ្ពាល់កែវភ្នែករបស់អ្នកទាំងពីរប្រទាក់គ្នាប្រៀបដូចជាការចងចំណងសន្យាដ៏រឹងមាំដែលមិនអាចមានកម្លាំងណាមកកាត់ផ្តាច់បានឡើយទោះជាយ៉ាងណាក្តីនៅពេលដែលពន្លឺព្រះច័ន្ទនិងក្តីស្នេហ៍កំពុងតែត្របាញ់ចូលគ្នាបង្កើតជាភាពផ្អែមល្ហែមនៅខាងក្នុងទីងងឹតនៃព្រៃខាងក្រៅបរិវេណភូមិគ្រឹះស្រមោលខ្មៅមួយស្រាប់តែបានកំរើកតិចកូនចៅរបស់ថៅកែសេងដែលបានលួចជ្រៀតចូលមកស៊ើបការបានស្ដាប់ឮនិងសម្លឹងឃើញគ្រប់សកម្មភាពទាំងអស់វាញញឹមចុងមាត់យ៉ាងពឹសពុលមុននឹងបាត់ស្រមោលទៅវិញដើម្បីនាំយកចំណុចខ្សោយដ៏ធំបំផុតរបស់នាយជ័យនេះទៅប្រាប់ចៅហ្វាយនាយរបស់ខ្លួនភាពស្ងប់ស្ងាត់នៃរាត្រីកាលមិនបាននាំមកនូវសេចក្តីសុខសាន្តសម្រាប់មនុស្សគ្រប់គ្នានោះទេនៅឯភូមិគ្រឹះរបស់ថៅកែសេងភ្លើងចង្គៀងនៅតែឆេះភ្លឺផ្លេកបញ្ចាំងស្រមោលបរោះចំណាស់រៀងធាត់ក្រអាញដែលកំពុងដើរចុះឡើងដោយចិត្តអន្ទះសាមិនយូរប៉ុន្មានស្រមោលខ្មៅដែលទើបតែត្រឡប់ពីរោងត្បាញរបស់ឪពុកសូរិយាក៏បានលូតចុះពីលើកំផែងរួចដើរយ៉ាងប្រញាប់ប្រញាល់ចូលមកក្នុងបន្ទប់សម្ងាត់នោះគឺជាអាជូតដែលជាកូនចៅចំណិត
អាចចោតបានរាយការណ៍ប្រាប់ចៅវាយនាយទាំងដងហើមញាប់ថាទៀនប្រោសថាកែខ្ញុំបានលួចចូលទៅដល់ក្បែររោងត្បាញរបស់អាសេដ្ឋីនោះហើយរឿងក្បួនលេខពណ៌សូត្រវាលាក់ចិត្តល្អណាស់ខ្ញុំបាទរកពុំឃើញទេតែខ្ញុំបាទបានដឹងរឿងសម្ងាត់មួយដែលធំជាងនេះទៅទៀតថាកែសេងបានឈប់ដើររួចងាកមកសម្លឹងមុខកូនចៅដោយកែវភ្នែកបើកធំថាកែសេងបានសួរដេញដោលយ៉ាងប្រញាប់ថារឿងសម្ងាត់ស្អីទៅអាចូចឆាប់និយាយមកភ្លាមអាចោតបាននិយាយដោយស្នាមញញឹមពឹសពុលថាទៀនប្រោសអាចជ័យដែលជាមេជាងត្បាញដ៏ចំណាននោះតាមពិតវាលួចមានសេចក្តីស្នេហាជាមួយនាងសូរិយាកូនស្រីសំណប់ចិត្តរបស់អាសេដ្ឋីមុខសនោះវាកំពុងតែប្រឹងប្រែងត្បាញសម្ពុតសូត្រនេះទាំងយប់ទាំងថ្ងៃគឺដើម្បីយកមុខទៅសុំនាងសូរិយារៀបការបើយើងអាចបំផ្លាញស្នាដៃរបស់វាបានមិនត្រឹមតែអាសេដ្ឋីនោះអាប់អោនមុខមាត់ទេតែអាចជ័យក៏ត្រូវវិនិច្ឆ័យសូនបងអនាគតដែរទៀនឮដូច្នេះថាកែសេងក៏ងើបមកឡើងសើចក្អាកក្អាយយ៉ាងរំពងពេញបន្ទប់គាត់បានរកឃើញចំណុចខ្សោយដ៏ធំបំផុតរបស់សត្រូវហើយថាកែសេងបានបញ្ជាដោយសំឡេងក្រឡថាល្អណាស់អាសេដ្ឋីនោះវាស្រឡាញ់កិត្តិយសវង្សត្រកូលវាណាស់បើវាដឹងថាកូនស្រីទូលលួចតាក់ទងជាមួយអាកូនឈ្នួលក្នុងផ្ទះច្បាស់ជាមានរឿងធំមិនខានប៉ុន្តែមុននឹងទម្លាយរឿងនេះយើងត្រូវកាត់ផ្ដាច់ផ្លូវដង្ហើមរបស់វាមួយសិនអាចោតយប់ស្អែកឯងនាំកូនចៅយើង2-3នាក់លួចចូលទៅដុតឃ្លាំងតម្កល់សូត្រតូចនៅខាងក្រោយរោងរបស់វាចោលទៅហើយរកវិធីចាក់ទឹកកខ្វក់ចូលក្នុងផើងលាក់ពណ៌របស់វាផងអញចង់មើលថាអាជ័យវាមានមុនអាគមឯណាមកសង្គ្រោះស្នាដៃរបស់វាតាន់ទៅយប់បន្ទាប់បានចូលមកដល់មេឃប្រែជាងងឹតស្លុបដោយសារពពកខ្មៅរសាត់អណ្ដែតមកបាំងបិទពន្លឺព្រះច័ន្ទខ្យល់ត្រជាក់បក់បោកមកយ៉ាងខ្លាំងធ្វើឲ្យបរិយាកាសកាន់តែអំណោយផលដល់ទង្វើទុច្ចរិតរបស់ជនខិលខូចក្រុមរបស់អាចោតបានស្លៀកពាក់ខ្មៅបិទមុខជិតឈឹងលួចផ្លោះកំផែងចូលទៅក្នុងបរិវេណភូមិគ្រឹះសេដ្ឋីសូត្រយ៉ាងស្ងៀមស្ងាត់ពួកវាបានបែងចែកជា2ក្រុមមួយក្រុមមានកាន់ដបប្រេងតម្រង់ទៅរកឃ្លាំងសូត្រចំណែកមួយក្រុមទៀតកាន់ក្អមទឹកស្អុយតម្រង់ទៅរកផើងទឹកលាក់ប៉ុន្តែអ្វីដែលពួកវាហួសចិត្តស្មានមិនដល់គឺនាយជ័យមិនទាន់ចូលដេកឡើយដោយសារការបដិញ្ញាចិត្តខ្ពស់គេបានតាំងទីដំណេកជាប់ក្បែរនឹងផើងទឹកលាក់តែម្ដងដើម្បីតាមដានសីតុណ្ហភាពនៃការជ្រលក់ពណ៌ពេលដែលជនខិលខូចទាំងនេះប្រុងនឹងចាក់ទឹកស្អុយចូលក្នុងផើងនាយជ័យក៏បានប្រទះឃើញទាន់ពេលវេលានាយជ័យបានស្រែកគំហកទៅកាន់ជនទាំងនោះថាពួកឯងជានរណាហ៊ានចូលមកទីនេះទាំងយប់អាត្រាតមានបំណងអ្វីជនខិលខូចភ័យស្លន់ស្លោក៏ទាញដាវខ្លីបំរុងនឹងវាយលុកតែនាយជ័យដែលមានកម្លាំងកាយមាំមួននិងភាពរហ័សរហួនបានស្ទុះទៅចាប់ទាញក្អមទឹកស្អុយនោះក្រវាត់ចោលរួចប្រតែយប្រតបជាមួយពួកវាស្របពេលនោះសំឡេងស្រែកឆោឡោពីខាងឃ្លាំងតូចក៏បន្លឺឡើងដោយសារក្រុមមួយទៀតបានដុតភ្លើងបានសម្រេចនាយជ័យបានស្រែកហៅអ្នកបម្រើក្នុងភូមិគ្រឹះយ៉ាងខ្លាំងថាភ្លើងឆេះមានចោរលួចដុតឃ្លាំងឆាប់នាំគ្នាយកទឹកមកពន្លត់ភ្លាមសំឡេងស្រែករបស់នាយជ័យបានដាស់លោកសេដ្ឋីកម្មករនិងអ្នកបម្រើទាំងអស់ឲ្យភ្ញាក់ពីដំណេកមនុស្សម្នានាំគ្នាឆោឡោដងទឹកជះពន្លឺភ្លើងបានទាន់ពេលវេលា
ការពារមិនឲ្យរាលដាលដល់ឃ្លាំងធំនិងរោងត្បាញនោះឡើយចំណែកឯអាចោតនិងបាក់ពួកពេលឃើញស្ថានភាពមិនស្រួលក៏នាំគ្នារត់គេចខ្លួនបាត់ទៅក្នុងភាពងងឹតនៅព្រឹកបន្ទាប់ទិដ្ឋភាពក្នុងភូមិគ្រឹះពោពេញដោយភាពតានតឹងលោកសេដ្ឋីបានចុះមកត្រួតពិនិត្យការខូចខាតសំណាងល្អសម្ពុតសូត្រដែលនាជ័យកំពុងត្បាញសម្រាប់ការប្រកួតមិនត្រូវបានប៉ះពាល់ឡើយដោយសារនាជ័យបានការពារយ៉ាងយកចិត្តទុកដាក់លោកសេដ្ឋីបានពោលទៅកាន់នាជ័យដោយក្តីកោតសរសើរលាយឡំនឹងក្តីបារម្ភថាជ័យយប់មិញនេះបើកុំតែបានឯងប្រុងប្រយ័ត្នទាន់ពេលវេលាម្លេះសំស្នាដៃដែលយើងខំប្រឹងយូរថ្ងៃមកនេះត្រូវខ្លាចជាភេទផងបាត់ទៅហើយយើងជឿថានេះមិនមែនជារឿងចៃដន្យទេច្បាស់ជាមានជនខិលខូចចង់បំផ្លាញស្នាដៃរបស់យើងមិនខានចាប់ពីថ្ងៃនេះទៅត្រូវបង្កើនអ្នកយាមកាមឲ្យបានតឹងរឹងបំផុតនាជ័យបានអោនក្បាលទទួលបញ្ជាដោយទឹកមុខមើងម៉ាត់ទោះបីជាគេលួចសង្ស័យក្នុងចិត្តរួចទៅហើយថានេះជាស្នាដៃរបស់ថៅកែសេងក៏ដោយសូរិយាដែលឈរពីក្រោយឪពុកបានលួចសម្លឹងមើលនាជ័យដោយក្តីបារម្ភនិងសរសើរពីភាពក្លាហានរបស់គេត្រឡប់មកភូមិគ្រឹះថៅកែសេងវិញបន្ទាប់ពីទទួលបានដំណឹងថាផែនការបរាជ័យថៅកែសេងខឹងសម្បាយ៉ាងខ្លាំងរហូតទាញពេងតែគប់បោកចោលទៅលើឥដ្ឋឬសូរខ្ចាយថៅកែសេងបានពោលដោយសំឡេងគ្រហឹមពេញដោយគំនុំថាអាជ័យអាចឈ្នួលម្នាក់នេះវាពិតជាឆ្អឹងទទឹងកអញមែនល្បិចក្មេងលេងប៉ុណ្ណឹងមើលទៅប្រហែលជាមិនអាចរំលាយគ្រួសារអាសេដ្ឋីនេះបានទេបើវាចង់លេងក្តៅអញនឹងលេងក្តៅឲ្យវាស្គាល់ម្ដងអាចោតឯងទៅរៀបចំមាសនិងប្រាក់ឲ្យបានច្រើនអញមានរឿងត្រូវធ្វើផ្ទាល់ហើយទើបបានលើកនេះអញនឹងរៀបចំអន្ទាក់មរណៈមួយដែលធ្វើឲ្យមួយពូជនេះគ្មានសូម្បីតែដីកប់ខ្មោចនោះទេកែវភ្នែករបស់ថៅកែសេងសម្លឹងទៅមុខដោយភាពខូខើហាក់ដូចជាកំពុងមើលឃើញសេចក្តីវិនាសរបស់សត្រូវនៅចំពោះមុខពពកខ្មៅងងឹតបានបន្តគ្របដណ្ដប់លើរាជធានីលង្វែកនាំមកនៅដំណក់ភ្លៀងរលឹមស្រិចស្រិចដែលធ្វើឲ្យបរិយាកាសកាន់តែត្រជាក់និងអាប់អួរនៅជ្រុងដាច់ស្រយាលមួយនៃទីក្រុងឆ្ងាយពីក្រសែភ្នែកអ្នកផងទាំងពួងរទេះសេះបិទយ៉ាងជិតមួយបានបោចូលទៅឈប់នៅមុខសំណាក់ត្រុតទ្រោមមួយកន្លែងបរោះរៀងធាត់ក្រអាញពាក់មួកស្លឹកគ្របមុខចិត្តបានបោះជំហានចុះពីរទេះអមដោយចំណិតម្នាក់រួចដើរចូលទៅក្នុងបន្ទប់សម្ងាត់ដែលបានរៀបចំទុកជាមុននៅក្នុងបន្ទប់ដងងឹតដែលមានត្រឹមពន្លឺចង្កៀងព្រឹមថៅកែសេងកំពុងអង្គុយទល់មុខបរោះចំណាស់ម្នាក់ដែលស្លៀកសម្លៀកបំពាក់ជាមន្ត្រីយាមកាមក្នុងព្រះបរមរាជវាំងនៅលើតុឈើចាស់នោះមានថង់ក្រណាត់ពណ៌ខ្មៅមួយដែលផ្ទុកទៅដោយដុំមាសភ្លឺចញ្ចែងចិញ្ចាចជាច្រើនដុំថៅកែសេងបាននិយាយដោយសំឡេងខ្សឹបខ្សឹបតែមុតស្រួចថានេះគឺជាមាសសុទ្ធចំនួន10តម្លឹងទុកជាកម្រៃសម្រាប់លោកម្ចាស់ដែលបានជួយបើកផ្លូវតើរបស់ដែលខ្ញុំចង់បានលោកម្ចាស់ឲ្យកូនចៅលួចយកមកបានសម្រេចហើយឬនៅ
មន្ត្រីយាមទ្វារវាំងបាននិយាយទាំងភ័យភ័យលាលំនិងសេចក្តីលោភលន់ថារបស់នេះគឺជារាជទ្រព្យដ៏មានតម្លៃបំផុតរបស់ព្រះមហេសីខ្ញុំបានឲ្យមនុស្សចំណិតលួចយកវាយ៉ាងប្រថុយប្រថានបំផុតថាកែសេងលោកត្រូវចាំថាបើរឿងនេះបែកធ្លាយមិនមែនមានតែខ្ញុំទេដែលដាច់ក្បាលសូម្បីតែពូជពងរបស់លោកក៏ត្រូវរលាយសូន្យដែរថាកែសេងបាននិយាយដោយស្នាមញញឹមពឹសពុលថាលោកម្ចាស់កុំព្រួយបារម្ភអីរបស់នេះនឹងមិននៅជាមួយខ្ញុំយូរទេនៅយប់នេះវានឹងក្លាយជារបស់ដែលកងសេនារាជវាំងត្រូវស្វែងរកហើយប្រកាសថានឹងទៅឆែកឆេររកឃើញនៅក្នុងឃ្លាំងសូត្ររបស់អាសេដ្ឋីមុខសនោះមិនខានពេលនោះអ្នកដែលត្រូវខ្សែគឺគ្រួសារវាមិនមែនជាយើងឡើយនិយាយចប់ថាកែសេងក៏បានទាញយកហាប់ឈើប្រណិតតូចមួយពីដៃមន្ត្រីនោះមកបើកមើលនៅក្នុងហាប់តូចនោះគឺមានខ្សែក្រវ៉ាត់មាសដាំពេជ្រនិងកងដៃរាជទ្រព្យដែលមានត្រាព្រះបរមរាជវាំងយ៉ាងច្បាស់ក្រឡែតបន្ទាប់ពីការជួបជុំសម្ងាត់ត្រូវបានបញ្ចប់ថាកែសេងនិងអាចូតបានធ្វើដំណើរត្រឡប់មកភូមិគ្រឹះវិញដើម្បីរៀបចំផែនការបន្តអាចូតបាននិយាយដោយភាពអន្ទះសារថាទៀនប្រោសតើយើងត្រូវយករបស់នេះទៅលាក់ក្នុងឃ្លាំងអាសេដ្ឋីនោះដោយរបៀបណាក្រោយពីមានរឿងលួចដុតឃ្លាំងយប់មុនពួកវាយាមកាមតឹងរឹងណាស់សូម្បីតែសត្វរុយមួយក៏ហើរចូលមិនរួចដែរទៀនថាកែសេងបាននិយាយដោយសំឡេងគ្រហឹមប្រកបដោយល្បិចកលថាយប់នេះគឺជាយប់ចុងក្រោយដែលពួកវាត្រូវបញ្ចប់ផ្ទាំងសូត្រសម្រាប់ការប្រកួតមនុស្សគ្រប់គ្នាក្នុងភូមិគ្រឹះរាប់តាំងពីអាសេដ្ឋីរហូតដល់អាជ័យច្បាស់ជាប្រមូលផ្ដុំគ្នានៅរោងត្បាញដើម្បីត្រួតពិនិត្យមើលស្នាដៃចុងក្រោយនោះមិនខានឃ្លាំងធំដែលស្តុកទុកសរសៃសូត្រឆៅច្បាស់ជាគ្មានអ្នកយាមដដល់ទេឯងត្រូវប្រើប្រាស់ឱកាសនោះលួចចូលទៅតាមប្រឡោះដំបូលឃ្លាំងរួចលាក់ហឹបនេះនៅក្រោមគំនរសូត្រចាស់ៗទៅពេលរៀបចំរួចរាល់ត្រូវបញ្ជូនដំណឹងទៅកងសេនារាជវាំងភ្លាមថាមានគេឃើញចោរលួចយកហឹបរាជទ្រព្យចូលទៅក្នុងភូមិគ្រឹះអាសេដ្ឋីនោះងាកមកមើលភូមិគ្រឹះរបស់ឪពុកសូរិយាឯនោះវិញបរិយាកាសពោពេញទៅដោយភាពមមាញឹកនិងក្តីសង្ឃឹមសំឡេងកៃដំបាញនៅតែបន្តបន្លឺឡើងមិនដាច់នាយជ័យដែលមានទឹកមុខស្លេកស្លាំងបន្តិចដោយសារការអត់ងងុយជាច្រើនយប់កំពុងតែផ្ចិតផ្ចង់ប្រើកៃដំបាញរុញសរសៃសូត្រមាសបញ្ចូលគ្នាបង្កើតជាក្បាច់រចនាដ៏រស់រវើកសម្ពុតសូត្រដែលចិត្តរួចរាល់នេះមានសាច់ទន់រលោងចាំងពន្លឺផ្លេកគួរឲ្យចង់គយគុណក្រៃលែងសូរិយាបានដើរចូលមកក្បែរនាយជ័យរួចយកកន្សែងស្អាតមួយមកជូតញើសលើថ្ងាសឲ្យគេដោយសេចក្តីថ្នាក់ថ្នមសូរិយាបាននិយាយដោយស្នាមញញឹមស្រទន់ថាបងជ័យសម្ពុតសូត្រនេះពិតជាស្រស់ស្អាតខ្លាំងណាស់អូនមិនដែលឃើញស្នាដៃឯកណាដែលមានក្បាច់រចនារស់រវើកដូចមានជីវិតបែបនេះពីមុនមកទេញើសឈាមរបស់បងនឹងមិនសាបសូន្យឡើយថ្ងៃស្អែកនេះលោកពុកច្បាស់ជាពេញចិត្តហើយបំណងប្រាថ្នារបស់យើងនឹងលែងជាសូបន្ទាតហើយនាយជ័យបាននិយាយដោយភាពជឿជាក់និងកែវភ្នែកស្រទន់សម្លឹងមើលទៅនាងថានេះគឺដោយសារតែមានការលើកទឹកចិត្តពីអូន
ពេលដែលបងត្បាញសរសៃសូត្រនីមួយបងតែងតែនឹកឃើញដល់ស្នាមញញឹមរបស់អូនសម្ពុតសូត្រនេះជាតំណាងឲ្យក្តីស្រឡាញ់ដ៏បរិសុទ្ធដែលបងមានចំពោះអូនយប់នេះបងនឹងបញ្ចប់វាឲ្យរួចរាល់ហើយថ្ងៃស្អែកបងនឹងយកវាទៅបង្ហាញប្រាប់លោកសេដ្ឋីនិងមនុស្សពេញក្រុងលង្វែកឲ្យបានឃើញពីភាពអស្ចារ្យរបស់វាអ្នកទាំងពីរបានញញឹមរកគ្នាដោយក្តីសង្ឃឹមពោពេញនៅក្នុងបេះដូងពួកគេគិតថាឆ្លងផុតរាត្រីនេះទៅពន្លឺថ្ងៃថ្មីនឹងនាំមកនូវសេចក្តីសុខនិងអនាគតដ៏ភ្លឺស្វាងសម្រាប់ពួកគេយប់បន្តិចភាពស្ងាត់ជ្រងំបានគ្របដណ្ដប់ពេញទីធ្លាភូមិគ្រឹះសូត្រនៅក្នុងរោងត្បាញពន្លឺចង្គៀងចាំងជះលើផ្ទៃសំពត់សូត្រដែលទើបតែដកចេញពីកៃដំបាញថ្មីវាជាស្នាដៃឯកដែលនាជ័យបានចំណាយកម្លាំងញើសឈាមអស់ជាច្រើនយប់ក្បាច់រចនារូបហង្សហើរលើផ្ទៃពពកពណ៌មាសដែលផុសឡើងលើផ្ទៃសូត្រពណ៌ក្រហមទុំពិតជារស់រវើកហាក់ដូចជាចង់ហោះចេញមកក្រៅពិតសូរិយាបាននិយាយទាំងទឹកមុខរំភើបនិងកែវភ្នែកភ្លឺភ្លេកថាបងជ័យសម្ពុតសូត្រនេះពិតជាល្អឥតខ្ចោះមែនអូនជឿជាក់ថាលោកពុកពិតជាមានមោទកភាពចំពោះបងហើយព្រះបរមរាជវាំងច្បាស់ជាជ្រើសរើសស្នាដៃភូមិគ្រឹះយើងមិនខានឡើយនាយជ័យបាននិយាយដោយស្នាមញញឹមប្រកបដោយក្តីសង្ឃឹមថាបងសប្បាយចិត្តណាស់ដែលបានឮពាក្យនេះពីមាត់អូនស្នាដៃនេះគឺជាតំណាងឲ្យបេះដូងបងឥឡូវនេះវាបានរួចរាល់ហើយបងនឹងទៅយកហាប់ឈើក្រអូបនៅក្នុងឃ្លាំងធំមកតម្កល់ផ្ទាំងសូត្រនេះឲ្យបានត្រឹមត្រូវដើម្បីរងចាំប្រគល់ជូនលោកសេដ្ឋីនៅព្រឹកស្អែកសូរិយាបាននិយាយដោយក្តីបារម្ភថាឲ្យអ្នកបម្រើទៅយកទៅបងហត់នឿយខ្លាំងណាស់ហើយគួរតែសម្រាកសិនទៅនាយជ័យបាននិយាយដោយទន់ភ្លន់ថាមិនអីទេអូនរងចាំនៅទីនេះសិនហើយបងទៅតែមួយផ្លែតទេរបស់សំខាន់បែបនេះបងចង់រៀបចំដោយដៃឯងផ្ទាល់ទើបទុកចិត្តបាននាយរួចនាយជ័យក៏បានកាន់ចង្គៀងមួយដើរឆ្ពោះទៅកាន់ឃ្លាំងធំដែលទុកស្តុកសរសៃសូត្រឆៅនិងសម្ភារៈផ្សេងដែលស្ថិតនៅដាច់ពីគេបន្តិចខណៈនោះមនុស្សគ្រប់គ្នាក្នុងភូមិគ្រឹះកំពុងតែសប្បាយអរនិងប្រមូលផ្ដុំគ្នានៅក្បែររោងត្បាញដោយពុំបានចាប់អារម្មណ៍ពីភាពខុសប្រក្រតីនៅបរិវេណឃ្លាំងធំនោះឡើយស្របពេលជាមួយគ្នានោះនៅខាងលើដំបូលឃ្លាំងធំស្រមោលខ្មៅរបស់អាចោតបានលូនយ៉ាងស្ងៀមស្ងាត់វាបានរុញក្បឿងចេញបង្កើតជារន្ធធំល្មមរួចទម្លាក់ខ្លួនចុះមកខាងក្នុងឃ្លាំងយ៉ាងស្រាលនៅក្នុងដៃរបស់វាមានកាន់ហឹបឈើផ្ទុករាជទ្រព្យដែលថាកែសេងបានរៀបចំទុកអាចោតបានសម្លឹងមើលឆ្វេងស្ដាំរួចដើរទៅកាន់គំនរសូត្រចាស់នៅជ្រុងងងឹតបំផុតនៃឃ្លាំងលាក់ហឹបនោះយ៉ាងប្រញាប់ប្រញាល់បន្ទាប់ពីលាក់រួចវាបានប្រើខ្សែពួរតោងឡើងទៅខាងលើដំបូលវិញរួចផ្លោះកំផែងរត់គេចខ្លួនបាត់ស្រមោលក្នុងទីងងឹតគ្រាន់តែអាចោតចេញផុតភ្លាមនាយជ័យក៏បានរុញទ្វារឃ្លាំងចូលមកដល់ពន្លឺចង្គៀងនៅក្នុងដៃគេបានបំភ្លឺទិដ្ឋភាពដ៏ស្ងប់ស្ងាត់ក្នុងឃ្លាំងប៉ុន្តែដោយសារទម្លាប់ជាអ្នកធ្វើការប្រកបដោយភាពហ្មត់ចត់កែវភ្នែករបស់នាយជ័យបានក្រឡេកឃើញភាពរញ៉េរញ៉ៃខុសប្រក្រតីនៅត្រង់គំនរសូត្រចាស់សរសៃសូត្រមួយចំនួនធ្លាក់រាយប៉ាយខុសពីទម្រង់ដើមដែលគេធ្លាប់បានរៀបចំនាយជ័យបានដើរចូលទៅជិតទីនោះដោយសេចក្តីសង្ស័យ
គេបានទាញសរសៃសូត្រទាំងនោះចេញក៏ប្រទះឃើញហាប់ឈើចម្លែកតូចមួយដែលមិនមែនជារបស់នៅក្នុងភូមិគ្រឹះឡើយដោយសេចក្តីចង់ដឹងគេក៏បានបើកគម្របហាប់នោះមើលពន្លឺចង្កៀងបានជះទៅប៉ះនឹងខ្សែក្រវ៉ាត់មាសដាំពេជ្រនិងកងដៃរាជទ្រព្យធ្វើឲ្យវាចាំងភ្លេចមកចាក់ភ្នែកប៉ុន្តែអ្វីដែលធ្វើឲ្យនាយជ័យរន្ធត់ចិត្តបំផុតនោះគឺត្រាព្រះបរមរាជវាំងដែលឆ្លាក់យ៉ាងច្បាស់នៅលើរបស់ទាំងនោះបេះដូងរបស់គេលោតញាប់យ៉ាងខ្លាំងគេដឹងច្បាស់ថានេះមិនមែនជារឿងចៃដន្យឡើយនេះគឺជាអន្ទាក់យ៉ាងប្រកបហើយក៏ជាអន្ទាក់ដ៏សាហាវបំផុតដែលសត្រូវរៀបចំឡើងដើម្បីចោទប្រកាន់គ្រួសារលោកសេដ្ឋីពីទោសក្បត់ជាតិលួចរាជទ្រព្យដែលជាទោសប្រហារជីវិតមួយពូជក្នុងខួរក្បាលរបស់នាយជ័យកំពុងតែវិលវល់គិតរកវិធីដោះស្រាយគេត្រូវតែយករបស់នេះចេញពីភូមិគ្រឹះភ្លាមប៉ុន្តែមិនទាន់ទាំងបានបោះជំហានទៅមុខផងសំឡេងទ្វារភូមិគ្រឹះក៏បានបន្លឺឡើងយ៉ាងកងរំពងហាក់ដូចជាចង់វាយបំបែកទ្វារទៅហើយមេកងសេនាស្រែកពីខាងក្រៅរបងយ៉ាងខ្លាំងថាបើកទ្វារភ្លាមកងសេនារាជវាំងសុំធ្វើការឆែកឆេរយើងមានសេចក្តីរាយការណ៍ថាមានចៅលួចរាជទ្រព្យរត់ចូលមកលាក់ខ្លួនក្នុងភូមិគ្រឹះនេះបើហ៊ានរារាំងនឹងត្រូវទទួលទោសប្រហារជីវិតទាំងអស់គ្នាសំឡេងនេះប្រៀបដូចជារន្ទះដែលធ្វើឲ្យអ្នកគ្រប់គ្នាក្នុងភូមិគ្រឹះភ្ញាក់ផ្អើលនិងចាប់ភ័យស្លន់ស្លោលោកសេដ្ឋីនិងអ្នកបម្រើបានរត់ចេញមកទទួលកងសេនាទាំងភាពច្របូកច្របល់សេនារាប់សិបនាក់ប្រដាប់ដោយលំពែងនិងចន្លោះបានសម្រុកចូលមកក្នុងទីធ្លាភូមិគ្រឹះយ៉ាងគំហុកនៅក្នុងឃ្លាំងដងងងឹតនាយជ័យឈរត្រឹងដៃកាន់ហឹបរាជទ្រព្យញ័រចំប្រប់គេដឹងថាពេលវេលាបានអស់ទៅហើយកងសេនាបានមកដល់មុខភូមិគ្រឹះទៅហើយគេមិនអាចយកហឹបនេះរត់គេចខ្លួនឬយកទៅលាក់កន្លែងផ្សេងបានទាន់ពេលឡើយព្រោះកងសេនានឹងឆែកឆេរគ្រប់ច្រកលហកប្រសិនបើសេនារកឃើញហឹបនេះនៅក្នុងឃ្លាំងដោយមិនដឹងម្ចាស់លោកសេដ្ឋីសូរិយានិងមនុស្សគ្រប់គ្នាក្នុងគ្រួសារនឹងត្រូវកាត់ទោសប្រហារជីវិតទាំងអស់ជាមិនខានរូបភាពរបស់សូរិយាដែលញញឹមប្រកបដោយក្តីសង្ឃឹមនិងទឹកចិត្តសប្បុរសរបស់លោកសេដ្ឋីដែលបានចិញ្ចឹមបីបាច់គេតាំងពីតូចបានផុសឡើងក្នុងកែវភ្នែករបស់គេនាយជ័យបានដកដង្ហើមធំកែវភ្នែកប្រែជាមុតស្រួចនិងពោពេញដោយការតាំងចិត្តដ៏ក្រៀមក្រំគេបានសម្រេចចិត្តផ្លាស់ប្ដូរវាសនារបស់គ្រួសារនេះដោយយកជីវិតនិងកិត្តិយសរបស់ខ្លួនឯងមកធ្វើជារនាំងការពារនេះគឺជាជំរើសតែមួយគត់ដើម្បីសង្គ្រោះនារីដែលគេស្រឡាញ់ស្មើនឹងជីវិតនិងដើម្បីសងគុណអ្នកមានគុណតាំងពីតូចសេនាចាប់ផ្ដើមបំបែកគ្នាឆែកឆេរគ្រប់បន្ទប់សំឡេងសម្រាប់ជើងនិងសំឡេងស្រែកបញ្ជារបស់សេនាកំពុងតែតម្រង់ឆ្ពោះមកឃ្លាំងធំដែលនាយជ័យកំពុងតែឈរទ្វារធំត្រូវបានធាក់បើកយ៉ាងគំហុកដោយកម្លាំងស្បែកជើងកវែងរបស់សេនាពន្លឺគោមភ្លើងរាប់សិបបានជះចូលមកបំភ្លឺទីងងឹតឲ្យភ្លឺចាញ់ចាច់ដោយពេលថ្ងៃនាយជ័យមិនទាន់បានទាំងរើខ្លួនផងកងសេនាប្រដាប់ដោយលំពែងស្រួចក៏បានសម្រុកចូលមកឡោមព័ទ្ធគេជុំចិត្តមេកងសេនាបានស្រែកគំហកថាឆាប់ចាប់វាភ្លាមកុំឲ្យវារត់រួចឲ្យសោះសេនាពីរនាក់បានស្ទុះទៅចាប់គ្រាដៃនាយជ័យទាំងសងខាងសង្កត់ផ្ទាល់ទៅនឹងឥដ្ឋមេកងសេនាបានដើរចូលមកក្បែររួចអោនលើកហឹបឈើដែលធ្លាក់ពីដៃនាយជ័យពេលរបើកគម្របហឹប
កែវភ្នែករបស់មេកងសេនាក៏បើកធំធំពេលឃើញពន្លឺមាសពេជ្រនិងត្រាព្រះបរមរាជវាំងដ៏ច្បាស់បែបនេះមេកងបាននិយាយដោយសំឡេងដ៏មានអំណាចថាអូហូមិនខុសពីសេចក្តីរាយការណ៍មែនរាជទ្រព្យពិតជាលាក់នៅទីនេះពួកឯងឆាប់អូសក្បាលវាទៅខាងក្រៅយកទៅឃុំឃាំងភ្លាមនាយជ័យត្រូវបានគេទាញអូសចេញពីឃ្លាំងនាំមកកាន់ទីធ្លាមុខភូមិគ្រឹះដែលពេលនេះមានដំណក់ភ្លៀងរលឹមស្រិចចាប់ផ្ដើមធ្លាក់ចុះមកនៅទីនោះលោកសេដ្ឋីសូរិយានិងអ្នកបម្រើទាំងអស់កំពុងត្រូវកងសេនាចាប់ឲ្យលុតជង្គង់នៅលើដីទាំងភ័យតក់ស្លុតពេលឃើញសេនាអូសនាយជ័យចេញមកព្រមទាំងកាន់ហັບរាជទ្រព្យគ្រប់គ្នាសុទ្ធតែបើកភ្នែកធំដោយក្តីស្រឡាំងកាំងសូរិយាបាននិយាយទាំងភ័យតក់ស្លុតថាបងជ័យនេះមានរឿងអ្វីកើតឡើងហេតុអ្វីបានជាគេចាប់ចងបងបែបនេះមេកងបាននិយាយទៅកាន់លោកសេដ្ឋីថាលោកសេដ្ឋីលោកមានឈ្មោះបោះសម្លេងជាសប្បុរសជនតែសម្បកក្រៅសោះតាមពិតលោកគឺជាជនក្បត់ជាតិជាមេខ្លោងលួចរាជទ្រព្យពីព្រះបរមរាជវាំងទោសក្បត់ជាតិបែបនេះមិនត្រឹមតែរឹបអូសទ្រព្យសម្បត្តិទេតែត្រូវប្រហារជីវិតមួយពូជតែម្ដងលោកសេដ្ឋីបាននិយាយទាំងញ័រមាត់ថាទេលោកមេកងសេនាខ្ញុំបាទមិនដឹងរឿងនេះតតែសោះគ្រួសារខ្ញុំបាទរកស៊ីសុចរិតតាំងពីដូនតាមកមិនដែលហ៊ានប្រព្រឹត្តអំពើថោកទាបក្បត់ជាតិបែបនេះឡើយប្រកាសជាមានគេលួចយកមកដាក់បង្កាច់បង្ខូចគ្រួសារខ្ញុំបាទជាមិនខានមេកងបាននិយាយដោយសំឡេងគំរាមថាផុសតាងរាជទ្រព្យនៅក្នុងឃ្លាំងផ្ទះលោកយ៉ាងច្បាស់ក្រឡែតយ៉ាងនេះលោកនៅមានមុខប្រកែកទៀតឬសេនាចាប់ចងពួកវាទាំងអស់គ្នាបញ្ជូនទៅគុកងងឹតរងចាំការកាត់ទោសភ្លាមកងសេនាជាច្រើនអ្នកបានទាញខ្សែពួរចូលមកចងលោកសេដ្ឋីនិងសូរិយាឃើញស្ថានភាពឈានដល់ចំណុចស្លាប់រស់នាយជ័យដឹងថាគេគ្មានជំរឿអ្វីផ្សេងក្រៅពីបំបែកបេះដូងខ្លួនឯងដើម្បីការពារជីវិតអ្នកមានគុណនិងនារីដែលគេស្រឡាញ់ឡើយគេបានដកដង្ហើមធំប្រមូលភាពក្លាហានរួចងើបមុខឡើងសម្លឹងទៅកាន់មេកងសេនាដោយកែវភ្នែកមុតមមនាយជ័យបានស្រែកយ៉ាងខ្លាំងថាឈប់សិនរឿងនេះមិនពាក់ព័ន្ធនឹងលោកសេដ្ឋីទេសំឡេងដ៏កងរំពងនេះបានធ្វើឲ្យគ្រប់គ្នាទប់ដំណើរហើយងាកមកសម្លឹងមើលមកគេព្រមគ្នាសូរិយាមើលមកគេដោយក្តីសង្ឃឹមស្មានថានាយជ័យនឹងមានវិធីបកស្រាយរោគយុត្តិធម៌ប៉ុន្តែអ្វីដែលនាងបានឮបន្ទាប់គឺប្រៀបដូចជាកំបិតរាប់សិបចាក់ទម្លុះបេះដូងរបស់នាងនាយជ័យបាននិយាយដោយសំឡេងបែបបញ្ចើថាហັບរាជទ្រព្យនេះខ្ញុំជាអ្នកលួចយកមកទុកនៅទីនេះដោយខ្លួនឯងលោកសេដ្ឋីនិងមនុស្សក្នុងផ្ទះនេះលោកងងខ្លាំងណាស់មិនបានដឹងរឿងអ្វីទាំងអស់ខ្ញុំបានរៀបចំផែនការនេះយូរមកហើយសូរិយាបាននិយាយទាំងទឹកភ្នែកហូររហាមថាបងជ័យបងកំពុងតែនិយាយអ្វីបងកុំនិយាយលេងសើចបែបនេះវាមិនមែនជារឿងពិតទេលោកមេកងកុំជឿគេឲ្យសោះនាយជ័យខំមាត់សង្កត់ការឈឺចាប់ក្នុងទ្រូងរួចងាកមកសម្លឹងមើលមុខសូរិយាដោយក្រសែភ្នែកប្រែជាពឹសពុលគ្មានឡើយសំបីតែស្រមោលនៃសេចក្តីស្រឡាញ់ដែលធ្លាប់មាននាយជ័យបាននិយាយដោយសំឡេងគ្មានមនោសញ្ចេតនាសោះថាអ្នកនាងសូរិយាអ្នកនាងគិតថាខ្ញុំពិតជាស្រឡាញ់អ្នកនាងមែនឬកុំល្ងងពេកខ្ញុំត្រឹមតែជាកូនឈ្នួលចំណែកអ្នកនាងជាកូនសេដ្ឋីមានវាសនាខុសគ្នាដូចមេឃនឹងដីខ្ញុំគ្រាន់តែប្រើពាក្យផ្អែមល្ហែមដើម្បីបោកប្រាស់មនោសញ្ចេតនារបស់អ្នកនាងងាយស្រួលឲ្យខ្ញុំចេញចូលឃ្លាំងនិងរោងត្បាញដោយគ្មានអ្នកសង្ស័យប៉ុណ្ណោះខ្ញុំប្រើទីនេះជាកន្លែងលាក់របស់របរដែលខ្ញុំលួចបានការតាំងចិត្តត្បាញសូត្រអីនោះគ្រាន់តែជាល្បិចបិទភ្នែករបស់ខ្ញុំតែប៉ុណ្ណោះ
គ្រប់ពាក្យសម្ដីរបស់គេប្រៀបដូចជាថ្នាំពឹសដែលកំពុងសម្លាប់ក្តីសង្ឃឹមរបស់សូរិយាបន្តិចម្ដងលោកសេដ្ឋីនិងអ្នកបម្រើទាំងឡាយសុទ្ធតែស្រឡាំងកាំងមិននឹកស្មានថាក្មេងកំព្រាដែលពួកគេធ្លាប់ទុកចិត្តអាណិតស្រឡាញ់ប្រែជាមានពុតត្បុតសាហាវបែបនេះឡើយសូរិយាប្រឹងក្រោកឈរយឺតទាំងជើងទន់ត្រេបត្រួតនាងដើរចូលទៅចិត្តនាជ័យទាំងទឹកភ្នែកហូរជោកថ្ពាល់សំឡេងទះកំភ្លៀងលាន់លឺផ្លាច់បានបន្លឺឡើងរំពងកណ្ដាលទីធ្លាស្នាមរៀមដៃ5បានដាមជាប់លើផែនថ្ពាល់ខាងឆ្វេងរបស់នាជ័យគេមិនបានតបតឬងាកកិច្ចឡើយត្រឹមតែឈរស្ងៀមទទួលយកការឈឺចាប់នេះដោយស្ម័គ្រចិត្តដែលគ្មាននរណាម្នាក់យល់បានឡើយសូរិយាបាននិយាយទាំងខ្សឹកខ្សួលដៃញ័រចំប្រប់ថាមនុស្សបោកប្រាស់ខ្ញុំស្អប់លោកបំផុតអាមនុស្សអាក្រក់មេកងសេនាបាននិយាយបញ្ជាថាបើវាសារភាពអស់ហើយចាប់ចងវាឲ្យជាប់រួចនាំខ្លួនទៅគុកងងឹតរងចាំការកាត់ទោសចំណែកឯរាជទ្រព្យត្រូវរឹបអូសយកទៅវាំងវិញភ្លាមសេនាបានទាញកន្ត្រាក់ខ្សែចំណងរួចអូសនាជ័យចេញពីទីធ្លាភូមិគ្រឹះយ៉ាងឃោឃៅមុនពេលបោះជំហានចេញផុតខ្លោងទ្វារនាជ័យបានងាកក្រោយសម្លឹងមើលសូរិយាជាលើកចុងក្រោយនាងកំពុងតែដួលសន្លប់ក្នុងរង្វង់ដៃរបស់លោកសេដ្ឋីទោះបីជាបេះដូងរបស់គេពេលនេះស្ទើរតែដាច់ខ្យល់ស្លាប់ប៉ុន្តែជ្រុងម្ខាងនៃបបោមាត់របស់គេបានលួចញញឹមទាំងជូរចត់គេសប្បាយចិត្តដែលការលះបង់របស់គេអាចទិញយកជីវិតនិងសុវត្ថិភាពសម្រាប់មនុស្សដែលគេស្រឡាញ់ទោះបីជាគេត្រូវជាប់ឈ្មោះជាជនក្បត់ជាតិនិងជាជនបោកប្រាស់អស់មួយជីវិតក៏ដោយរាត្រីនេះសេចក្តីស្នេហ៍ដ៏បរិសុទ្ធត្រូវបង់បាត់ដោយសារស្នាដៃទុច្ចរិតរបស់សេដ្ឋីសេងដែលគ្មានអ្នកណាបានដឹងនោះឡើយបរិយាកាសនៅក្នុងគុកងងឹតក្រោមដីនៃរាជធានីលង្វែកពោពេញទៅដោយសំណើមត្រជាក់និងក្លិនឆ្អាបគួរឲ្យខ្លាចរអើមពន្លឺព្រះអាទិត្យអាចជះចូលមកបានត្រឹមតែតាមប្រហោងតូចមួយនៃជញ្ជាំងថ្មប៉ុណ្ណោះនៅជ្រុងម្ខាងនៃបន្ទប់ឃុំឃាំងនាជ័យកំពុងតែអង្គុយផ្អែកខ្នងទៅនឹងជញ្ជាំងទាំងដៃនិងជើងជាប់គ្នាងយ៉ាងធ្ងន់ធ្ងរសម្លៀកបំពាក់របស់គេដាច់រហែកនិងមានប្រឡាក់ស្នាមឈាមក្រៀមដែលនៅជាប់ដានពីការធ្វើទារុណកម្មសួរចម្លើយកាលពីយប់ទោះបីជាត្រូវឆ្មាំគុកវាយដំយ៉ាងណាក៏ដោយក៏គេនៅតែឆ្លើយសារភាពថាគេជាអ្នកលួចរាជទ្រព្យតែម្នាក់ឯងដោយគ្មានអ្នកណានៅពីក្រោយខ្នងឡើយឆ្មាំគុកបានស្រែកគំហុកពីក្រៅថាអាជនក្បត់ថ្ងៃស្អែកនេះគឺជាថ្ងៃកាត់ទោសរបស់ឯងហើយឯងឆាប់ត្រៀមខ្លួនទៅជួបយមរាជទៅនាជ័យមិនបានតបតអ្វីទាំងអស់គេគ្រាន់តែងើបមុខសម្លឹងមើលពន្លឺព្រះអាទិត្យដែលចាំងចូលមករួចញញឹមយ៉ាងស្ងប់ស្ងាត់ការឈឺចាប់លើរាងកាយមិនអាចប្រៀបផ្ទឹមនឹងសេចក្តីសុខក្នុងចិត្តដែលគេទទួលបានពេលដឹងថាគ្រួសាររបស់លោកសេដ្ឋីនិងសូរិយាត្រូវបានរួចផុតពីការចោទប្រកាន់នោះឡើយនាជ័យបាននិយាយមហប់តែម្នាក់ឯងថាអូនមានសុវត្ថិភាពហើយសូរិយាទោះបីជាអូនស្អប់បងគិតថាបងជាជនបោកប្រាស់ទៅលើអូនក៏ដោយក៏បងអស់ចិត្តដែរសូមឲ្យអូនរស់នៅប្រកបដោយសេចក្តីសុខចុះណាម្ចាស់ជីវិតបងស្របពេលដែលនាជ័យ
កំពុងរងចាំសេចក្តីស្លាប់នៅក្នុងគុកងងឹតឯព្រះបរមរាជវាំងឯនោះវិញបរិយាកាសកំពុងតែអ៊ូអរដោយសារការប្រកាសលទ្ធផលនៃការជ្រើសរើសផ្ទាំងសូត្រឯកផ្ទាំងសំពត់សូត្រពណ៌ក្រហមទុំដែលមានរចនាក្បាច់ហង្សហើរលើពពកមាសរបស់នាយជ័យត្រូវបានយកមកលាតត្រដាងនៅចំពោះព្រះភ័ក្ត្រព្រះមហាក្សត្រនិងមន្ត្រីតូចធំពណ៌ដ៏រស់រវើកនិងសាច់សូត្រដ៏ទន់ល្មើយបានធ្វើឲ្យគ្រប់គ្នាស្រឡាំងកាំងនិងកោតសរសើរមិនដាច់ពីមាត់នោះឡើយមន្ត្រីរាជវាំងបានប្រកាសយ៉ាងកងរំពងថាដោយយល់ឃើញថាសម្ពុតសូត្ររបស់ភូមិគ្រឹះលោកសេដ្ឋីមានសាច់ល្អឥតខ្ចោះនិងមានរចនាហួសពីការស្មានព្រះករុណាជាអង្គម្ចាស់ជីវិតតម្កល់លើត្បូងទ្រង់សពព្រះハរតីជ្រើសរើសយកសម្ពុតសូត្រនេះជាអំណោយរាជទូតព្រមទាំងប្រទានអំណាចជាអ្នកផ្គត់ផ្គង់សូត្រដាច់មុខប្រចាំរាជវាំងដល់លោកសេដ្ឋីខ័ណ្ឌចាប់ពីថ្ងៃនេះតទៅលោកសេដ្ឋីខ័ណ្ឌបានអោនក្រាបថ្វាយបង្គំទទួលព្រះរាជទានដោយទឹកមុខរំភើបញាប់ញ័រលោកបានរួចផុតពីក្តីស្លាប់ហើយថែមទាំងទទួលកិត្តិយសដ៏ខ្ពង់ខ្ពស់ថែមទៀតចំណែកឯថៅកែសេងដែលឈរនៅក្បែរនោះមានទឹកមុខក្រហមងាំងដោយក្តីខឹងសម្បារផែនការដ៏ល្អឥតខ្ចោះរបស់គាត់ត្រូវបានបំផ្លាញខ្ទេចខ្ទីដោយសារការលះបង់ជីវិតរបស់នាយជ័យពេលនេះគ្រួសារលោកសេដ្ឋីមានខ្នងបង្អែកជារាជវាំងទៅហើយគាត់មិនអាចប៉ះពាល់ពួកគេបានដោយងាយៗទៀតឡើយថៅកែសេងបានខ្សឹបប្រាប់អាជូតដោយគំនុំថាអាជ័យអាចឆ្កែបំរើនេះវាហ៊ានយកជីវិតមកបាំងរាំងឲ្យចៅវាយវាចាំមើលចុះថ្ងៃស្អែកពេលវាត្រូវគេយកទៅប្រហារជីវិតអញនឹងទៅមើលក្បាលវាធ្លាក់ដល់ដីដោយផ្ទាល់ភ្នែកត្រឡប់មកភូមិគ្រឹះវិញទោះបីជាទទួលបានជ័យជំនះដ៏ធំធេងនិងក្លាយជាគ្រួសារដែលមានចំនួនធំបំផុតនិងមានអំណាចបំផុតក្នុងក្រុងលង្វែកក៏ដោយក៏បរិយាកាសក្នុងភូមិគ្រឹះហាក់ដូចជាស្ងប់ស្ងាត់ខុសប្រក្រតីពុំមានសម្លេងសើចសប្បាយឬការរៀបចំពិធីជួបជុំសប្បាយអ្វីឡើយនៅក្នុងបន្ទប់ដ៏ធំទូលាយសូរិយាកំពុងអង្គុយស្ងៀមស្ងាត់នៅមុខកញ្ចក់សំអាងទឹកមុខរបស់នាងប្រែជាស្លេកស្លាំងកែវភ្នែកប្រែជាទទេស្អាតគ្មានពន្លឺនៃសេចក្តីសង្ឃឹមដូចមុនឡើយភាពជោគជ័យរបស់គ្រួសារនាងគឺផ្ដើមចេញពីស្នាដៃរបស់មនុស្សដែលនាងកំពុងស្អប់បំផុតមនុស្សដែលនាងគិតថាបានប្រើប្រាស់ក្តីស្រឡាញ់របស់នាងជាឧបករណ៍រាល់ពេលដែលនាងនឹកឃើញដល់ពាក្យសម្ដីដ៏ចាក់ដោតនិងខ្សែភ្នែកដ៏ពឹសពុលរបស់នាយជ័យនៅយប់នោះបេះដូងរបស់នាងហាក់ដូចជាត្រូវគេច្របាច់យ៉ាងខ្លាំងលោកសេដ្ឋីបានរុញទ្វារដើរចូលមកយឺតរួចដាក់ដៃលើស្មាកូនស្រីលោកសេដ្ឋីបាននិយាយលួងលោមដោយក្តីអាណិតថាសូរិយាកូនពុករឿងអាក្រក់បានកន្លងផុតទៅហើយពុកដឹងថាកូនឈឺចាប់ដែលត្រូវមនុស្សដែលខ្លួនទុកចិត្តបោកប្រាស់ពុកក៏នឹកស្មានមិនដល់ដែរថាអាជ័យវាមានគំនិតទុច្ចរិតលួចលាក់រាជទ្រព្យក្បត់ជាតិបែបនេះសោះតែសំណាងហើយដែលរឿងគ្រប់យ៉ាងត្រូវបានរៀបត្រដាងទាន់ពេលពុកសន្យាថាពេលមុខជំនួញយើងរលូនពុកនឹងរកបរោះដែលមានត្រកូលខ្ពង់ខ្ពស់និងស្មោះត្រង់មកធ្វើជាគូស្រកររបស់កូនសូរិយាបានឆ្លើយតបទាំងទឹកភ្នែករមាធ្លាក់កាត់ផ្ពាល់ដោយសំឡេងខ្សៅៗតែមុតមាំថាលោកពុកកូនមិនចង់រៀបការជាមួយអ្នកណាទាំងអស់បេះដូងរបស់កូនបានរលត់បាត់តាំងពីយប់នោះមកម្លេះកូនសុំរស់នៅបម្រើលោកពុកនិងមើលថែភូមិគ្រឹះសូត្រនេះអស់មួយជីវិតសូមលោកពុកកុំមានប្រសាសន៍រឿងរៀបការនេះនៅចំពោះមុខកូនទៀតអីលោកសេដ្ឋីចាប់ដកដង្ហើមធំមិនហ៊ានបង្ខំកូនស្រីបន្តទៀតឡើយគាត់ដើរចេញពីបន្ទប់
ដោយទុកឲ្យសូរិយានៅឯកោក្នុងភាពសោកសៅសូរិយាបានលើកដៃស្ទាបស្នាមរៀមដៃរបស់នាងនឹកដល់ពេលវេលាដែលនាងទះកំភ្លៀងនេជ័យនាងស្អប់គេជាទីបំផុតប៉ុន្តែហេតុអ្វីបានជានាងនៅតែឈឺចាប់យ៉ាងនេះនៅពេលដែលដឹងថាថ្ងៃស្អែកគឺជាថ្ងៃដែលគេត្រូវទទួលទោសនោះជ័យជំនះរបស់ភូមិគ្រឹះនៅថ្ងៃនេះពិតជាជ័យជំនះដែលត្រូវលៀងដោយទឹកភ្នែកយ៉ាងប្រកបព្រឹកព្រលឹមនៃថ្ងៃកាត់សេចក្តីបានឈានចូលមកដល់មេឃស្រឡះដែលធ្លាប់តែមានពន្លឺព្រះអាទិត្យចែងចាំងបែរជាត្រូវគ្របដណ្ដប់ដោយពពកខ្មៅងងឹតអាប់អួរនិងមានខ្យល់បក់បោកយ៉ាងត្រជាក់ស្រេកសំឡេងសត្វក្អែកយំកងរំពងចេញពីដើមពោធិ៍ធំក្បែរទីលានប្រហារហាក់ដូចជាកំពុងត្រៀមទទួលយកព្រលឹងវិញ្ញាណដែលចិត្តនឹងចាក់ចេញពីរាងកាយនៅតាមដងផ្លូវឆ្ពោះទៅកាន់ទីលានប្រហារកណ្ដាលក្រុងលង្វែកប្រជានុរាស្ត្ររាប់រយនាក់បានឈរអមសងខាងផ្លូវសំឡេងគ្នាងជើងគ្នាងដៃដែលបន្លឺឡើងស្របពេលដែលរទេះសេះដឹកអ្នកទោសបានបរចូលមកយឺតនាជ័យស្ថិតក្នុងសម្លៀកបំពាក់អ្នកទោសពណ៌សប្រឡាក់ឈាមសក់ក្បាលកន្ទ្រឹងបាសកំពុងឈរអនក្បាលនៅក្នុងទ្រុងឈើអ្នកស្រុកដែលមិនដឹងការពិតបាននាំគ្នាគប់ដុំថ្មនិងបន្លែស្អុយសម្ដៅទៅលើគេព្រមទាំងជេរប្រតិចដាក់បណ្ដាសាថាជាជនក្បត់ជាតិប៉ុន្តែនាយជ័យមិនបានខឹងសម្បាឬតបតឡើយគេបានងើបមុខឡើងសម្លឹងមើលទៅផ្ទៃមេឃដ៏អាប់អួររួចបិទភ្នែកស្រូបយកខ្យល់អាកាសនៃក្រុងលង្វែកជាលើកចុងក្រោយក្នុងចិត្តរបស់គេពេលនេះគឺស្ងប់ស្ងាត់ប្រៀបដូចជាផ្ទៃទឹកដែលគ្មានរលកនៅទីលានប្រហារថាកែសេងដែលជាសត្រូវសួរពូជរបស់គ្រួសារសេដ្ឋីសូត្របានមកឈរនៅជួរមុខគេបង្អស់ដោយមានទឹកមុខញញឹមយ៉ាងពឹសពុលពេលដែលសេនាអូសនេជ័យមកឲ្យលុតជង្គង់នៅលើកំណាត់ឈើប្រហារថាកែសេងបានដើរចូលទៅចិត្តធ្វើពុតជាអ្នកសង្កេតការតែការពិតគឺចង់មកបញ្ឈឺចិត្តនេជ័យសោះថាកែសេងបាននិយាយខ្សឹបដាក់ត្រចៀកនាយជ័យថាអាជ័យឯងពិតជាឆោតល្ងងមែនព្រមទទួលទោសស្លាប់ជំនួសគ្រួសារអាសេដ្ឋីនោះតើឯងបានស្អីមកវិញពេលនេះឯងគ្រាន់តែជាឆ្កែមួយក្បាលដែលគេយកមកប្រហារចោលខណៈដែលពួកវាបានរស់នៅសុខសាន្តនិងស្អប់ខ្ពើមឯងដល់ឆ្អឹងផែនការរបស់អញទោះមិនបានសម្លាប់ពួកវាតែការឃើញឯងងាប់ក៏ជាទីគាប់ចិត្តរបស់អញដែរនាយជ័យបាននិយាយទាំងញញឹមចំអកវិញដោយសំឡេងស្ងប់ស្ងាត់ថាកែសេងលោកប្រហែលជាគិតថាលោកឈ្នះហើយប៉ុន្តែលោកមិនដែលស្គាល់ទេថាសេចក្តីស្រឡាញ់ពិតប្រាកដជាអ្វីលោកមានមាសប្រាក់រាប់ម៉ឺនដំឡឹងតែលោកជាមនុស្សកំសានិងឯកោបំផុតខ្ញុំស្លាប់នៅថ្ងៃនេះតែខ្ញុំស្លាប់ដោយកិត្តិយសក្នុងបេះដូងខ្លួនឯងព្រោះខ្ញុំអាចការពារមនុស្សដែលខ្ញុំស្រឡាញ់បានចំណែកលោកទោះរស់បាន100ឆ្នាំទៀតក៏ត្រូវរស់នៅក្នុងគំនុំនិងសេចក្តីភ័យខ្លាចដែរពាក្យសម្ដីដ៏មុតស្រួចនេះបានធ្វើឲ្យថៅកែសេងខឹងសម្បាយ៉ាងខ្លាំងរហូតដល់មុខប្រែជាក្រហមងាំងតែគាត់មិនអាចធ្វើអ្វីបានក្រៅពីដើរថយក្រោយវិញទុកឲ្យពេជ្ឈឃាតរៀបចំកិច្ចការបន្តទីលានប្រហារកណ្ដាលរាជធានីលង្វែកនាព្រឹកនេះហាក់ប្រែคล้ายទៅជាឋាននរកលើដីដែលគ្របដណ្ដប់ទៅដោយភាពសោកសៅនិងភាពអាប់អួរជាទីបំផុតមេឃដែលធ្លាប់តែមានពន្លឺព្រះទិនគរចែងចាំងបែរជាត្រូវពពកខ្មៅក្រាស់ខ្មឹកទាញទម្លាក់រស្មីបន្សល់ទុកត្រឹមតែស្រមោលងងឹតនិងខ្យល់បក់មកយ៉ាងខ្លាំងដំណក់ទឹកភ្លៀងរលឹមស្រិចបានប្រែទៅជាធ្លាក់ខ្លាំងឡើង
ប្រៀបបាននឹងទឹកភ្នែករបស់ទេវតាដែលកំពុងយំសោកអាណិតដល់ជោគវាសនារបស់បុរសកំឡោះដ៏ស្មោះត្រង់ម្នាក់ដែលកំពុងរងភាពអយុត្តិធម៌នៅចំកណ្ដាលទីលានកំណាត់ឈើប្រហាពណ៌ខ្មៅដែលធ្លាប់ផ្ដាច់សង្ខារមនុស្សរាប់មិនអស់កំពុងរងចាំទទួលស្វាគមន៍មនុស្សថ្មីនាជ័យត្រូវបានសេនារុញឲ្យលុតជង្គង់ចុះទៅលើដីភក់ដ៏ត្រជាក់សម្លៀកបំពាក់អ្នកទោសពណ៌សរបស់គេដាច់រហែកស្ទើរគ្មានសល់ដាមជាប់ដោយស្នាមឈាមក្រៀមក្រហមឆ្អៅនិងស្នាមរំពាត់ដែលគេធ្វើទារុណកម្មសួរចម្លើយពេញមួយយប់ទោះបីជារាងកាយរបស់គេទ្រុឌទ្រោមសាច់ដុំដែលធ្លាប់តែមាំមួនពេលនេះត្រូវញ័រចំប្រប់ដោយសារបរិយាកាសត្រជាក់និងការឈឺចាប់ក៏ដោយក៏កែវភ្នែករបស់នាជ័យពុំមានដាននៃសេចក្តីភ័យខ្លាចចំពោះមច្ចុរាជសូម្បីតែបន្តិចណាឡើយសំឡេងអ្នកស្រុកភូមិរាប់រយនាក់ដែលឈរជុំវិញទីលានបានបន្លឺឡើងឲ្យអ៊ូដូចជាហ្វូងឃ្មុំអ្នកខ្លះជេរប្រតិចអ្នកខ្លះគប់ភក់ជ្រាំមកលើរាងកាយគេព្រោះពួកគេជឿជាក់ទាំងងងឹតងងល់ថាបរិសម្នាក់នេះគឺជាជនក្បត់ដ៏អាក្រក់បំផុតដែលហ៊ានលួចទ្រព្យពីព្រះបរមរាជវាំងខណៈមួយចំនួនតូចនៅបង្ហាញទឹកមុខសៅសៅដោយជឿជាក់ថានាជ័យមិនអាចប្រព្រឹត្តទង្វើបែបនេះឡើយស្របពេលនោះសេដ្ឋីសេងនិងអាចោតដែលជាមេខ្លោងពិតប្រាកដកំពុងឈរជ្រកក្រោមឆ័ត្រដ៏ធំនៅជួរមុខគេបងអស់ផ្ទៃមុខរបស់សេដ្ឋីចំណាស់នេះពោពេញទៅដោយស្នាមញញឹមដ៏ពឹសពុលនិងសេចក្តីក្រអឺតក្រទមដែលមិនអាចលាក់បាំងបានគាត់សម្លឹងមើលយុវជនដែលចិត្តអស់សង្ខារនៅចំពោះមុខដោយក្តីពេញចិត្តជាទីបំផុតព្រោះផែនការកំចាត់ឆ្អឹងទទឹងករបស់គាត់ចិត្តឈានដល់គោលដៅហើយសំឡេងស្គរយមរាជបានទូងឡើងជាលើកចុងក្រោយដែលជាសញ្ញាបញ្ជាឲ្យប្រហារជីវិតតែម្ដងពេជ្ជឃាតមៀតធំក្រអាញពាក់អាវកាក់ពណ៌ក្រហមនិងមានរុំក្រណាត់ក្រហមលើក្បាលបានឈានជើងទៅមុខយឺតដៃទាំងពីររបស់គាត់បានក្តាប់កាំបិតដ៏ធំនិងមុតស្រួចលើកឡើងផុតទៅខាងលើទឹកភ្នែកបានស្រក់ស្រោចកាត់ផ្លែកាំបិតចាំងភ្លេចគួរឲ្យព្រឺរន្ធត់នាជ័យមិនបានសម្លឹងមើលផ្លែកាំបិតនោះទេតែគេបានងាកមុខទៅចំទិសនៃភូមិគ្រឹះរបស់សេដ្ឋីខាន់បបោមាត់របស់គេចាប់ញញឹមជាលើកចុងក្រោយទឹកភ្នែកមួយដំណក់បានហូរលេឡំនឹងទឹកភ្លៀងមកនាជ័យបានពោលពាក្យនៅក្នុងចិត្តយ៉ាងស្ងៀមស្ងាត់ថាលាហើយសូរិយាម្ចាស់បេះដូងរបស់បងអូនជាពន្លឺព្រះសូរិយាតែមួយគត់ក្នុងជីវិតរបស់បងការលះបង់មួយនេះបងសង្ឃឹមថានឹងអាចលាងជម្រះក្តីកង្វល់និងរក្សាស្នាមញញឹមរបស់អូនបានមួយជីវិតបងស្រឡាញ់អូនណាស់គេបិទភ្នែកទទួលយកសេចក្តីស្លាប់ដោយក្តីស្ងប់ស្ងាត់ពេជ្ជឃាតបានប្រមូលកម្លាំងទាំងអស់ចាប់កាន់ផ្លែកាំបិតដ៏ធ្ងន់នោះចុះមកខាងក្រោមស្របពេលដែលផ្លែកាំបិតដ៏មុតស្រួចកំពុងតែខិតជិតប្រហារនាជ័យស្រាប់តែសំឡេងស្រែកសន្ធប់ដ៏មានអំណាចមួយបានបន្លឺឡើងកាត់សំឡេងទឹកភ្លៀងនិងសំឡេងផ្គរមេកងសេនាបានស្រែកយ៉ាងកងរំពងពីចម្ងាយមកថាបញ្ឈប់ការប្រហារជីវិតភ្លាមសំឡេងនេះមានឥទ្ធិពលខ្លាំង
រហូតធ្វើឲ្យពេជ្ជឃាតភ្ញាក់ព្រឺតរួចទម្លាក់កាំបិតនោះទៅលើដីភក់ភ្លាមរាសរាប់រយនាក់ដែលកំពុងឈរមើលស្រាប់តែផ្អើលឆោឡោនិងបើកផ្លូវយ៉ាងលឿនមេកងសេនារាជការដ៏អង់អាចអមដោយកងសេនារាប់សិបនាក់ដែលប្រដាប់ដោយអាវុធពេញដៃនិងជិះសេះចម្បាំងដ៏ធំសង្ហាបានបរសេះទម្លុះហ្វូងមនុស្សចូលមកកណ្ដាលទីលានប្រហារភក់ជ្រាំបានខ្ទាចសាច់ពេញបរិវេណអ្វីដែលធ្វើឲ្យរាសកាន់តែស្រឡាំងកាំងនិងខ្សឹបខ្សៀវគ្នាឥតឈប់ឈរនោះគឺនៅលើខ្នងសេះរបស់សេនាម្នាក់មានចងរិទ្ធមន្ត្រីយាមទ្វារវាំងម្នាក់ដែលកំពុងតែញ័រខ្លួនចំប្រប់ទឹកមុខស្លេកស្លាំងដូចជាខ្មោចនិងមានអាការៈភ័យខ្លាចយ៉ាងខ្លាំងមេកងសេនាបានលូតចុះពីលើខ្នងសេះយ៉ាងរហ័សរួចដកដាវចង្អុលចំមុខសេដ្ឋីសេងដែលកំពុងតែឈរញញឹមរង់ចាំមើលសេចក្តីវិនាសរបស់នាយជ័យអំបញ្ញមិញនេះស្នាមញញឹមដ៏ពឹសពុលរបស់សេដ្ឋីចំណាស់បានរលីបាត់ភ្លាមជំនួសមកវិញនៅភាពភ័យខ្លាចរហូតទន់ជង្គង់ស្ទើរតែដួលផ្ងាទៅក្រោយមេកងសេនាបានប្រកាសយ៉ាងកងរំពងជាសាធារណៈដោយសំឡេងពោពេញដោយកំហឹងថាឆាប់ចាប់ខ្លួនសេដ្ឋីសេងនិងបាក់ពួកវាទាំងអស់ភ្លាមពួកឯងគិតថាអាចកំបាំងដ៏ថោកទាបនិងល្បិចកលពឹសពុលរបស់ពួកឯងអាចលាក់បាំងភ្នែករាជការបានមែនទេមន្ត្រីយាមទ្វារវាំងរូបនេះបានសារភាពអស់ហើយថាឯងគឺជាមេខ្លោងពិតប្រាកដនៅពីក្រោយការលួចរាជទ្រព្យហើយរៀបចំអន្ទាក់យកទៅលាក់ក្នុងឃ្លាំងសូត្រដើម្បីទម្លាក់កំហុសដល់គ្រួសារសេដ្ឋីខណ្ឌយើងមានទាំងផុសតាងប្រាក់សំណូកមាស10តម្លឹងនិងបានឮការសន្ទនាខុបខិតរបស់ពួកឯងដោយផ្ទាល់ត្រចៀកនៅទីសំណាក់ក្បែរមាត់ទន្លេកាលពីយប់មិញអស់ហើយមហាជនដែលបានឮសេចក្តីប្រកាសនេះហាក់ដូចជាត្រូវគេយកទឹកត្រជាក់មួយធុងធំមកជះចំកណ្ដាលមុខពួកគេស្រឡាំងកាំងហើយចាប់ផ្ដើមងាកខ្សែភ្នែកពោពេញដោយគំហឹងទៅរកសេដ្ឋីសេងវិញសេដ្ឋីសេងបានប្រកែកទាំងសំឡេងញ័ររន្ធត់ថាទេវាមិនពិតទេលោកមេកងខ្ញុំបាទត្រឹមតែជាអ្នកជំនួញសូត្រត្រឹមត្រូវខ្ញុំបាទមិនបានដឹងរឿងនេះទេនេះជារឿងមូលបង្កាច់មន្ត្រីនេះវាចង់ទម្លាក់កំហុសមកលើខ្ញុំបាទទេមន្ត្រីយាមទ្វារវាំងដែលត្រូវគេចងស្លាប់សេកបានស្រែកយំទាំងសំឡេងញ័រញាក់ថាលោកសេដ្ឋីលែងមានផ្លូវលាក់បាំងទៀតហើយលោកមេកងសេនាបានឡោមព័ទ្ធនិងចាប់ខ្លួនខ្ញុំព្រមទាំងរឹបអូសបានមាសនោះរួចទៅហើយលោកជាអ្នកបញ្ជាឲ្យអាចោតយកហឹបនោះទៅលាក់លោកកុំទម្លាក់កំហុសឲ្យខ្ញុំតែម្នាក់អីហើយណាមួយការសន្ទនារបស់យើងយប់មិញក៏លោកមេកងសេនាបានស្ដាប់ឮអស់ហើយគ្រាន់តែចាំមើលថាឯងនឹងធ្វើផែនការអ្វីបន្តតែប៉ុណ្ណោះមេកងសេនាបានស្រែកបញ្ជាដាច់អហង្ការថានៅមានមុខប្រកែកទៀតវត្ថុតាងនិងសាកសីរស់មានគ្រប់គ្រាន់អស់ហើយសេនាចាប់អូសក្បាលពួកវាទៅលុតជង្គង់នៅកន្លែងប្រហារជីវិតឥឡូវនេះភ្លាមសេនាជាច្រើនអ្នកបានសម្រុកចូលទៅចាប់គ្រាកសេដ្ឋីសេងអាចោតនិងបាក់ពួកដែលប៉ុនប៉ងរត់គេចអូសយកទៅប្រមៀលទម្លាក់លើដីភក់ហើយទាញក្បាលឲ្យលុតជង្គង់ជំនួសកន្លែងរបស់នាយជ័យសំឡេងស្រែកអង្វរកនិងសំឡេងទ្រហោយំរបស់ពួកជនពាលបានបន្លឺឡើងយ៉ាងខ្លាំងអ្នកស្រុកភូមិដែលធ្លាប់តែគោរពកោតខ្លាចអំណាចទឹកប្រាក់របស់សេដ្ឋីសេងពេលនេះបាននាំគ្នាស្ដោះទឹកមាត់និងគប់ដុំថ្មទៅលើរាងកាយពួកវាឥតសំចៃដៃស្របពេលនោះឃ្នាងដៃឃ្នាងជើងជាប់នឹងនាយជ័យត្រូវបានសេនាដោះយកចេញគេងើបឈរឡើងទាំងភាពស្រឡាំងកាំងនិងត្រេតត្រោតស្ទើរទប់ចំហមិនជាប់អ្នកស្រុកទាំងឡាយដែលមុននេះបានជេរប្រមាថនិងគប់ភក់ជ្រាំមកលើគេក៏បានប្រែមកជាស្ងៀមស្ងាត់ខ្លះស្រក់ទឹកភ្នែកអាណិតអាសូរ
ខ្លះទៀតលុតចង្គង់សុំទោសចំពោះគុណធម៌និងការលះបង់ដ៏បរិសុទ្ធរបស់គេដែលសុខចិត្តបិទបាំងការពិតដែលមិនអាចប្រកែកបាននិងទទួលកំហុសតែម្នាក់ឯងដើម្បីការពារគ្រួសារលោកសេដ្ឋីខណ្ឌដែលជាអ្នកមានគុណមេកងសេនាបានដើរមកចិត្តទាញអាវក្រណាត់ស្អាតមួយដណ្ដប់លើរាងកាយដ៏ត្រជាក់របស់នាយជ័យរួចទះស្មារបស់គេថ្នមមេកងសេនាបាននិយាយទៅកាន់នាយជ័យដោយក្តីកោតសរសើរថាបរិសុទ្ធក្លាហាននគរយើងពិតជាត្រូវការមនុស្សស្មោះត្រង់និងមានចិត្តក្លាហានហ៊ានលះបង់ដូចជាឯងណាស់យើងយល់ស្ថានភាពនោះថាឯងមិនអាចបកស្រាយភាពចៃដន្យនោះបានទេទើបសុខចិត្តទទួលកំហុសតែម្នាក់ឯងបែបនេះរាជការសូមអភ័យទោសដែលធ្វើឲ្យឯងត្រូវរងទុក្ខនិងប្រឡាក់ឈាមដោយអយុត្តិធម៌ចាប់ពីពេលនេះទៅឯងមានសេរីភាពពេញលេញហើយឯងមានដឹងទេថានរណាជាអ្នកខ្នះខ្នែងជួយឯងក្នុងរឿងមួយនេះនាយជ័យងើបមុខទាំងសភាពស្លេកស្លាំងសម្លឹងមើលមេកងសេនាដោយក្តីងឿងឆ្ងល់មេកងសេនាបានញញឹមរួចនិយាយបន្តយ៉ាងច្បាស់ថានោះគឺលោកសេដ្ឋីខណ្ឌដែលជាអ្នកចិញ្ចឹមបីបាច់ឯងតាំងពីតូចទោះបីជាឯងព្រមសារភាពយ៉ាងដាច់អហង្ការនៅចំពោះមុខកងសេនាថាខ្លួនឯងជាចៅលួចរាជទ្រព្យក៏ដោយក៏លោកសេដ្ឋីមិនជឿដាច់ខាតថាក្មេងដែលលោកស្គាល់ចិត្តស្គាល់ថ្លើមតាំងពីបាតជើងក្រហមមានគំនិតទុច្ចរិតក្បត់ជាតិបែបនេះឡើយកាលពីយប់មិញទាំងយប់អាត្រិតស្ងាត់លោកសេដ្ឋីបានចេញពីភូមិគ្រឹះទៅផ្ទះនាយដួងដែលជាមិត្តសម្លាញ់ស្លាប់រស់របស់ឯងលោកសេដ្ឋីជាអ្នកប្រាប់រឿងរ៉ាវទាំងអស់នេះទៅនាយដួងនិងរួមគិតគ្នារកវិធីដោះស្រាយដើម្បីជួយឯងឲ្យទាន់ពេលវេលារំពេចនោះនាយដួងក៏បានបង្ហាញខ្លួនរួចស្ទុះទៅអោបនាយជ័យជាសម្លាញ់យ៉ាងណែនដែលបានរួចផុតពីទោសស្លាប់ព្រមទាំងបានរៀបរាប់ដំណើររឿងយ៉ាងលម្អិតថានៅពេលដែលគ្នាបានឮដំណឹងពីលោកសេដ្ឋីថាឯងត្រូវបានចាប់ខ្លួនដោយត្រូវចោទថាបានលួចរាជទ្រព្យគ្នាពិតមិនជឿជាដាច់ខាតគ្នាស្គាល់ចរិតឯងច្បាស់មិនខុសពីលោកសេដ្ឋីឡើយព្រោះមនុស្សដូចជាឯងសុខចិត្តអត់បាយស្លាប់ក៏មិនព្រមធ្វើជាចោរដែរដោយក្តីសង្ស័យយប់មិញនេះគ្នាបានលួចតាមដានសកម្មភាពរបស់សេដ្ឋីសេងនិងអាចោតព្រោះគ្នាក៏មានចិត្តសង្ស័យដែរដោយឃើញមិនសូវជាស្រួលគ្នាក៏បានឲ្យលោកសេដ្ឋីយកដំណឹងនេះទៅរាយការណ៍ប្រាប់មេកងសេនាភ្លាមនាយដួងបាននិយាយបន្តរៀបរាប់ថាសំណាងល្អលោកមេកងសេនាជាមនុស្សវៃឆ្លាតនិងមានយុត្តិធម៌លោកមិនអើពើនឹងបណ្ដឹងរបស់គ្នាឡើយដោយលោកបានប្រមូលកងសេនាចំណានរាប់សិបនាក់មានអាវុធពេញដៃទៅពួនលាក់ខ្លួនលួចតាមដានសេដ្ឋីសេងលួចធ្វើដំណើរទៅជួបជាមួយមន្ត្រីយាមទ្វារវាំងម្នាក់នៅឯសំណាក់សម្ងាត់មួយក្បែរមាត់ទន្លេពួកយើងបានឡោមព័ទ្ធសំណាក់សម្ងាត់នោះទាំងយប់អាត្រិតព្រមទាំងបានលាក់ខ្លួននៅក្បែរបង្អួចនិងបានស្ដាប់ឮផ្ទាល់ត្រចៀកនៅរាល់ពាក្យសម្ដីដែលសេដ្ឋីសេងកំពុងអួតអាងប្រាប់មន្ត្រីវាំងវាបាននិយាយអួតយ៉ាងច្បាស់ក្រឡែតរឿងប្រាក់សំណូកនិងការលួចយករាជទ្រព្យទៅទុកក្នុងឃ្លាំងសេដ្ឋីខណ្ឌដោយជោគជ័យតែវាមិនទាន់សប្បាយចិត្តឡើយដោយសារតែឯងសុខចិត្តទទួលកំហុសតែម្នាក់ឯងព្រោះបំណងធំរបស់វាគឺចង់កំចាត់គ្រួសារលោកសេដ្ឋីចោលទាំងអស់តែម្ដងនាយដួងដកដង្ហើមធំបន្តិចរួចញញឹមសប្បាយចិត្តនឹងបានបន្តថាគ្រាន់តែឮចម្លើយសារភាពផ្ទាល់មាត់និងដឹងពីចេតនាក្បត់ជាតិយ៉ាងពិតប្រាកដបែបនេះលោកមេកងសេនានៅរក្សាចិត្តស្ងប់មិនធ្វើអ្វីទាំងអស់លុះថាកែសេងចេញទៅបាត់កងសេនាទាំងអស់ក៏បានធាក់ទ្វារចូលទៅចាប់ខ្លួនមន្ត្រីយាមវាំងភ្លាមតែម្ដងមន្ត្រីរូបនោះបានសារភាពប្រាប់ទាំងអស់តែមេកងសេនាមិនបានទៅចាប់ខ្លួនថាកែសេងភ្លាមទេគឺចាំចាប់គេនៅទីលានប្រហារ
នឹងលាតត្រដាងការពិតឲ្យមនុស្សគ្រប់គ្នាបានដឹងតែម្ដងនាយជ័យស្ដាប់ឮច្បាស់ផ្ទាល់ត្រចៀកហើយគេស្រាប់តែឱនក្បាលដល់ដីអរគុណទៅមិត្តសម្លាញ់និងមេកងសេនាដែលបានជួយរកយុត្តិធម៌និងបានសង្គ្រោះជីវិតរបស់គេបេះដូងរបស់នាយជ័យហាក់ដូចជាត្រូវគេយកទឹកអមរិតមកស្រោចពីលើទឹកភ្នែកកូនប្រុសដែលខំទប់តាំងពីយប់បានស្រក់ចុះមកយ៉ាងកក់ក្ដៅដោយមិនដឹងខ្លួនការលះបង់របស់គេមិនមែនឥតន័យឡើយការឈឺចាប់របស់គេត្រូវបានគេមើលឃើញព្រោះលោកសេដ្ឋីដែលគេគោរពស្មើឪពុកបង្កើតមិនដែលបោះបង់គេសូម្បីតែមួយវិនាទីណាឡើយលោកសេដ្ឋីជឿជាក់លើភាពស្មោះត្រង់របស់គេទោះបើមានភ័ស្តុតាងចាប់បាននៅនឹងមុខក៏ដោយលោកមេកងសេនាបាននិយាយបន្តដោយសំឡេងទន់ភ្លន់ជាងមុនថាមានអ្នកមានគុណដែលជឿជាក់លើឯងដោយឥតលក្ខខណ្ឌមានមិត្តស្លាប់រស់ដែលហ៊ានប្រថុយជីវិតតាមវេកមុខសត្រូវដើម្បីឯងពិតជាមនុស្សដែលមានសំណាងណាស់នាយជ័យចាប់ពីពេលនេះទៅឯងមានសេរីភាពពេញលេញហើយឆាប់ត្រឡប់ទៅរកគ្រួសារនិងមនុស្សដែលឯងស្រឡាញ់ចុះពួកគេកំពុងរងចាំឯងហើយនាយជ័យឱនក្បាលគោរពលោកមេកងសេនាទាំងទឹកភ្នែករំភើបលីឡំនឹងការឈឺចាប់លើរាងកាយរួចងាកសម្លឹងទៅឆ្ងាយសម្ដៅទៅកាន់ទីតាំងភូមិគ្រឹះសូត្រដោយក្តីនឹករលឹកជាទីបំផុតគេងាកទៅសម្លឹងមើលមេឃដែលពពកខ្មៅចាប់ផ្ដើមរសាត់បែកចេញពីគ្នាបើកផ្លូវឲ្យពន្លឺព្រះអាទិត្យពណ៌មាសជះចុះមកកណ្ដាលទីលានប្រហារលោកមេកងសេនាបានងាកទៅបញ្ជាពេជ្ឈឃាតដោយសំឡេងដ៏មានអំណាចថាឆាប់វាស្គរយមរាជបញ្ចប់ជីវិតជនក្បត់ជាតិទាំងអស់នេះភ្លាមសំឡេងស្គរប្រហារបានបន្លឺឡើងសារជាថ្មីយ៉ាងកងរំពងទម្លុះមេឃាតែលើកនេះវាមិនមែនជាសំឡេងនៃក្តីវិនាសសម្រាប់អ្នកបរិសុទ្ធឡើយវាគឺជាសំឡេងស្គរនៃយុត្តិធម៌ដែលមករំដោះសេចក្តីស្មោះត្រង់និងផ្ដន់ទាទោសជនពាលឲ្យសាបសូន្យពីនគរងាកមកមើលឯភូមិគ្រឹះសូត្រវិញបរិយាកាសស្ងាត់ជ្រងំដោយវាលរហោឋានសំឡេងស្គរយមរាជទូងពីលានប្រហារដែលជាសញ្ញាប្រាប់ថាពេលវេលាកាត់ទោសប្រហារជីវិតមកដល់អាចស្ដាប់ឮយ៉ាងច្បាស់សូម្បីតែនៅក្នុងភូមិគ្រឹះសំឡេងស្គរបានទូងឡើងជាលើកចុងក្រោយដែលជាសញ្ញាបញ្ជាឲ្យប្រហារជីវិតនៅក្នុងបន្ទប់ដងងឹតសូរិយាកំពុងអង្គុយអោបជង្គង់នៅជ្រុងគ្រែយកដៃទាំងសងខ្ទប់ត្រចៀកមិនចង់ឮសំឡេងស្គរនោះឡើយរាងកាយនាងញ័រចំប្រប់ទឹកភ្នែកហូរជោកផែនថ្ពាល់ដោយទំនប់បាក់នាងប្រាប់ខ្លួនឯងដដែលថាស្អប់គេគឺជាជនក្បត់ជាតិគេគឺជាមនុស្សបោកប្រាស់តាហេតុអ្វីរាល់ដងដែលសំឡេងស្គរទូងឡើងបេះដូងរបស់នាងហាក់ដូចជាត្រូវគេយកកំបិតមកចាក់យ៉ាងសន្ធាប់ទៅវិញលោកសេដ្ឋីបាននិយាយដោយគោះទ្វារខាងក្រៅដោយក្តីបារម្ភថាសូរិយាកូនបើកទ្វារឲ្យពុកបន្តិចមកកូនមិនទាន់បានហូបអ្វីទេតាំងពីព្រឹកកុំសំងំយំក្នុងនឹងអីកូនសូរិយាបាននិយាយឆ្លើយតបទាំងទឹកភ្នែកនិងសំឡេងខ្សឹកខ្សួលថាលោកពុកកូនមិនអីទេសូមលោកពុកទុកពេលឲ្យកូននៅម្នាក់ឯងបន្តិចទៅ
កូនមិនចង់ជួបអ្នកណាទាំងអស់នៅពេលនេះលោកសេដ្ឋីដកដង្ហើមធំចង់ប្រាប់កូនពីការពិតតែក៏មិនចង់រំខានកូនស្រីទុកឲ្យនាយជ័យគេចូលមកដោះស្រាយខ្លួនឯងចុះសូរិយាបានក្រោកឈរយឺតដើរទៅរកបង្អួចដែលបើកចំហសម្លឹងមើលទៅទិសទីលានប្រហារំពេចនោះបែរជាមានពពកខ្មៅមកជុំចិត្តនាំឲ្យដំណក់ទឹកភ្លៀងចាប់ផ្ដើមធ្លាក់ស្រេចមកវិញនាងនឹកឃើញដល់ពាក្យសន្យាក្រោមពន្លឺព្រះច័ន្ទនឹកឃើញដល់កែវភ្នែកដ៏កក់ក្ដៅរបស់គេពេលដែលជូតញើសលើថ្ងាសតើអ្វីទាំងអស់នោះសុទ្ធតែជាការសម្ដែងមែនឬហេតុអ្វីបានជាការសម្ដែងមួយនោះមើលទៅហាក់ដូចជាអារម្មណ៍ពិតបែបនេះនៅទីបំផុតគ្រប់យ៉ាងក៏ត្រូវបានបញ្ចប់សំឡេងស្គរបានទូងឡើងជាលើកចុងក្រោយនិងលាន់ឮខ្លាំងបំផុតដែលជាសញ្ញាបញ្ជាឲ្យពេជ្ឈឃាតទម្លាក់កាំបិតប្រហារទោះនៅមានចិត្តស្អប់តែសូរិយាបានស្រែកយំយ៉ាងខ្លាំងក្នុងទ្រូងពេលនេះពិតពោពេញដោយការឈឺចាប់នាងស្រែកឮកងរំពងពេញភូមិគ្រឹះថាទេបងជ័យហេតុអ្វីបងធ្វើបែបនេះដាក់អូនហេតុអ្វីបងទៅចោលអូននាងស្ទើរតែបាត់បង់ស្មារតីទន់ជង្គង់ដេកដួលទៅលើកំរាលឥដ្ឋក្នុងបន្ទប់របស់នាងមនុស្សដែលនាងស្រឡាញ់បំផុតបានចាកចេញពីលោកនេះជារៀងរហូតហើយពិភពលោករបស់នាងពេលនេះគឺងងឹតសូន្យឈឹងប៉ុន្តែភ្លាមនោះសំឡេងសម្រាប់ជើងរត់យ៉ាងញាប់បានបន្លឺឡើងពីខាងក្រៅហើយទ្វារបន្ទប់ត្រូវបានរុញបើកយ៉ាងគំហុកដោយឃើញនាយជ័យបានមកដល់ភូមិគ្រឹះរបស់លោកជាមួយនឹងនាយដួងហើយលោកសេដ្ឋីក៏បានដើរទៅបន្ទប់កូនស្រីទាំងទឹកមុខរំភើបរួចចាប់មានប្រសាសន៍ថាសូរិយាកូនឆាប់ចេញមកខាងក្រៅមកកូនមានកំឡោះរូបសង្ហាម្នាក់គេចង់ជួបកូនដោយគិតថាលោកសេដ្ឋីជាឪពុកចង់ណែនាំកំឡោះផ្សេងឲ្យនាងក៏បានពោលពាក្យដដែលថាពុកកុំរំខានកូនអីកូនមិនចង់ជួបនរណាទាំងអស់កូនចង់នៅម្នាក់ឯងដោយហេតុថាសូរិយាមិនព្រមចេញមកក្រៅនាយជ័យក៏បានបន្លឺសំឡេងម្ដងថាសូរិយានេះគឺជាបងណាបងគឺបងជ័យរបស់អូននោះអីគ្រាន់តែឮសំឡេងម្ចាស់ស្នេហ៍យ៉ាងច្បាស់បែបនេះបេះដូងរបស់សូរិយាដែលស្ទើរតែឈប់លោតទៅហើយក៏ស្រាប់តែមានជីវិតរស់ឡើងវិញកម្លាំងដែលមិនដឹងមកពីណាបានជំរុញឲ្យនាងប្រញាប់ស្ទុះក្រោករត់ចេញពីបន្ទប់សំដៅទៅរកប្រភពសំឡេងទាំងទឹកភ្នែកជោកផែនថ្ពាល់តែនាងនៅឈរស្ងៀមមុខនាយជ័យដោយចិត្តនៅតែខឹងនឹងពាក្យដែលគេបាននិយាយកាលពីយប់សូរិយាបាននិយាយទាំងទឹកភ្នែកនិងសំឡេងខ្សឹកខ្សួលថាបងជ័យហេតុអ្វីបងនៅទីនេះចុះសំឡេងស្គរប្រហាមុននេះនាយជ័យប្រែពីស្នាមញញឹមមកជាសោកសៅបំរុងនឹងហាស្ដីទៅពន្យល់ប្រាប់នាងតែលោកសេដ្ឋីនិងនាយដួងបានរៀបរាប់សាច់រឿងលំអិតទាំងអស់ប្រាប់ទៅនាងឲ្យបានយល់សេចក្តីសូរិយាបាននិយាយទាំងស្រឡាំងកាំងថាអូបើដូច្នោះមានន័យថាសំឡេងស្គរប្រហាអំបញ្ញមិញនេះគឺនាយដួងបាននិយាយកាត់ដោយស្នាមញញឹមថាបាទអ្នកនាងដោយសារតែទង្វើខុបខិតលួចរាជទ្រព្យពីវាំងហើយមូលបង្កាច់អ្នកដទៃបែបនេះជាបទល្មើសក្បត់ជាតិយ៉ាងធ្ងន់ធ្ងរបំផុតហើយលោកមេកងសេនាបានឃើញនិងឮផ្ទាល់ត្រចៀកដោយគ្មានអ្វីអាចប្រកែកបានពួកវាទាំងអស់រួមមានសេដ្ឋីសេងអាចោតមន្ត្រីខិលខូចនិងបកពួកមួយចំនួនទៀតត្រូវបានបញ្ជូនទៅទីលានប្រហារនិងកាត់ទោសភ្លាមនៅព្រឹកនេះតែម្ដងសំឡេងស្គរដែលអ្នកនាងបានឮគឺជាសំឡេងដង្ហោយហៅ
យមរាជមកទទួលជនក្បត់ទាំងអស់នោះចំណែកឯអាជ័យក៏ត្រូវបានមេកងសេនាបញ្ជាឲ្យដោះលែងនិងផ្ដល់យុត្តិធម៌ឲ្យមកវិញភ្លាមដែរឮការពិតដ៏សែនរំភើបនេះសូរិយាដកដង្ហើមធំដោយក្តីធូរស្បើយរួចបាននិយាយដោយទឹកមុខរំជួលចិត្តនិងស្រក់ទឹកភ្នែកថាបងជ័យអូនសុំទោសដែលអូនយល់ខុសលើបងនិងមិនជឿជាក់លើបងការលះបង់របស់បងដើម្បីការពារគ្រួសារអូនក៏ដូចជាមនុស្សក្នុងភូមិគ្រឹះទាំងមូលគឺមានតម្លៃធំធេងខ្លាំងណាស់ទោះមាសប្រាក់ក្នុងโลกនេះក៏មិនអាចផ្ទឹមបានដែរលោកសេដ្ឋីក៏បានមានប្រសាសន៍ថាជ័យយើងយល់ពីចិត្តឯងហើយកូនស្រីរបស់យើងតាំងពីដើមមកយើងត្រៀមទុកសម្រាប់តែឯងនឹងហើយចាប់ពីថ្ងៃនេះតទៅយើងនឹងបំពេញបំណងរបស់ឯងពុកព្រមទទួលឯងជាកូនប្រសាររបស់ពុកដោយឥតលក្ខខណ្ឌអ្វីឡើយហើយក្មួយដួងយើងនឹងតបស្នងសងគុណយ៉ាងស័ក្តិសមបំផុតដែលបានជួយសហការសង្គ្រោះជីវិតគ្រួសារយើងនឹងប្រគល់មុខតំណែងជាអ្នកគ្រប់គ្រងកិច្ចការទិញលក់ក្រណាត់សូត្រទាំងអស់ឲ្យឯងមើលការខុសត្រូវហើយបើចង់បាននរណាជាប្រពន្ធប្រាប់តែអ៊ំមកអ៊ំនឹងចេញមុខទទួលខុសត្រូវទាំងស្រុងទាំងនាជ័យនាយដួងសូរិយាក៏ដូចជាបាវបំរើក្នុងភូមិគ្រឹះទាំងអស់ពិតសប្បាយចិត្តយ៉ាងខ្លាំងនឹងបានស្រែកហូកញ្ជ្រៀវកងរំពងពេញភូមិគ្រឹះលោកសេដ្ឋីខណ្ឌទីបំផុតភូមិគ្រឹះនេះត្រូវបានព្រះរាជាថ្វាយនាមថ្មីថាភូមិគ្រឹះសូត្រមាសដោយហេតុស្នាដៃត្បាញសូត្រដ៏ល្អឥតខ្ចោះជាអំណោយដល់រាជទូតក៏ដូចជាទឹកចិត្តសប្បុរសរបស់លោកសេដ្ឋីខណ្ឌដែលតែងជួយដល់អ្នកទីតក្រចាប់ពីពេលនោះមកភូមិគ្រឹះសូត្រមាសកាន់តែមានភាពរុងរឿងទ្វេដងខណៈដែលទីផ្សារសូត្រទាំងមូលក្នុងក្រុងលង្វែកបានធ្លាក់មកក្នុងដៃសេដ្ឋីខណ្ឌដែលរកស៊ីដោយសុចរិតពិធីរៀបអាពាហ៍ពិពាហ៍ដ៏អធិកអធមនិងអស្ចារ្យត្រូវបានប្រារព្ធឡើងយ៉ាងអ៊ូអរដើម្បីផ្សំផ្គុំនាជ័យនិងសូរិយាជាគូស្វាមីភរិយាថ្មីពិធីនេះមានការតុបតែងដោយសម្ពុតសូត្រពណ៌មាសនិងក្រហមដ៏ល្អឯកធ្វើឲ្យប្រជានុរាស្ត្រពេញក្រុងលង្វែកកោតសរសើរមិនដាច់ពីមាត់នារាត្រីផ្សំដំណេកក្រោមពន្លឺនៃនាសាកដ៏ភ្លឺថ្លាចែងចាំងកណ្ដាលផ្ទៃវេហានាជ័យដែលពេលនេះស្លៀកពាក់ឈុតកូនកំឡោះដ៏សង្ហានិងសូរិយាដែលគ្រងឈុតសូត្រកូនក្រមុំយ៉ាងស្រស់សោភាបានឈរកាន់ដៃគ្នានៅមុខបង្អួចខ្យល់ត្រជាក់រដូវរំហើយបក់រំភើយនាំយកគន្ធពិដោផ្កាម្លិះនិងផ្កាចម្ប៉ាមកជាមួយបង្កើតបានជាបរិយាកាសដ៏សែនមានន័យបំផុតនាជ័យបាននិយាយយ៉ាងផ្អែមល្ហែមដោយសម្លឹងមើលទៅកែវភ្នែកដ៏ភ្លឺថ្លារបស់ភរិយាថាទោះត្រូវឆ្លងកាត់សេចក្តីស្លាប់រាប់សិបដងទៀតឬត្រូវបាត់បង់អ្វីៗទាំងអស់ក៏បងមិនស្ដាយក្រោយដែរឲ្យតែអាចការពារអូននិងថែរក្សាអូនបែបនេះអូនគឺជាដង្ហើមនិងជាជីវិតរបស់បងសូរិយាបាននិយាយដោយស្នាមញញឹមផ្អែកក្បាលដ៏ទន់ល្មើយរបស់នាងទៅលើស្មារបស់នាយជ័យជាស្វាមីថាអូនក៏ដូចគ្នាទោះមានរឿងអ្វីកើតឡើងក៏អូននឹងជឿជាក់លើបងជានិច្ចតទៅបេះដូងអូនជារបស់បងតាំងពីដើមរហូតដល់ដង្ហើមចុងក្រោយសេចក្តីស្នេហ៍ដែលធ្លាប់តែលាក់កំបាំងឆ្លងកាត់ការប្រមាថការយល់ច្រឡំនិងសឹងតែត្រូវឆក់យកជីវិតមនុស្សស្មោះត្រង់ម្នាក់ដោយអំណាចនៃទង្វើទុច្ចរិតនោះពេលនេះបានយកឈ្នះលើឧបសគ្គគ្រប់យ៉ាងវាបានរីកដុះដាលក្លាយជាសុភមង្គលពិតប្រាកដនិងស្ថិតស្ថេររឹងមាំប្រៀបបាននឹងសរសៃសូត្រមាសដែលមិនអាចមានកម្លាំងណាមកកាត់ផ្ដាច់បាន
ជារៀងរហូតសាច់រឿងភូមិគ្រឹះសូត្រមាសខ្ញុំបាទសូមបញ្ចប់ត្រឹមនេះហើយបើសិនជាមានកំហុសឆ្គងឬពាក្យពេចន៍មិនសមរម្យត្រង់ប្រការណាមួយសូមប្រិយមិត្តទាំងអស់គ្នាមេត្តាខន្តីអធ្យាស្រ័យដោយក្តីអនុគ្រោះផងចុះពីខ្ញុំបាទអ្នកនិពន្ធក្មេងខ្ចីសាំងផាត់យុទ្ធសូមអរគុណសូមជម្រាបលា